ថ្ងៃសោចមួយថ្ងៃសបាយមួយថ្ងៃកើតទុកអត់អត់ទៀងទេណាញោមថ្ងៃមុនសោចសបាយកខឹកថ្ងៃហ្នឹងកើតទុកអញ្ចឹងអត់ទៀងទេទុកខាងវាជាទុកសពបែបយ៉ាងទុករាល់ថ្ងៃនេះទុកខ្លាំងជាងគេបំផុតហ្នឹងទុកព្រោះរកចំណៃមកចាំមាត់ព្រលឹមឡើងចេញទៅឲ្យឲ្យរបៀមស្ទះផ្លូវស្ទះអីខ្លះទៅជើងខ្លះទៅត្បូងថាទៅឯណាទៅរកធ្វើការងារដើម្បីរកលុយមកចាំកាពះទុកណាស់រោគខ្លាំងជាងគេអារោគឃ្លានហ្នឹងតកើតហើយយ៉ាប់ហើយរស់នៅក្នុងសង្គមនេះតអត់មានលុយចាយអត់មានបាយហូបមិនសោះទេហើយអារូបរាងកាយយើងយើងខំចាំវាទំនុកបំរុងវាក៏ប៉ុន្តែទីបំផុតលាបថ្នាំលាបប្រេងឲ្យវាងូតទឹកដោះក្អែលឲ្យវាវាគិតទៅទាយើងឈឺទាម្ដងឈឺចកេះម្ដងឈឺជង្គង់ម្ដងឈឺដៃម្ដងឈឺជើងឈឺក្បាលឈឺក្បងអាយើងខំលាបថ្នាំលាបប្រេងឲ្យវាថែទាំថែទាំទីបំផុតបានដៃអាចារ្យភ្លុកដុតឆេះខ្ទេចអស់នៅសល់មួយកញ្ចប់ អោរូបរាងកាយមនុស្សហើយកើតមកនាំទុកដល់យើងខ្លាំងណាស់ទុកយើងរូបរាងកាយយើងមាននេះគេហៅបញ្ចខណ្ឌបើមានរូបនេះហើយគឺមានទុកពិតប្រកបពិចារណាមើលទុកព្រោះតែរូបកាយនឹងថារាល់ថ្ងៃខ្ញុំទៅរកចំណីក៏មកចិញ្ចឹមរូបកាយរកថ្នាំយកមកព្យាបាលរូបកាយរកសម្លៀកបំពាក់ក៏យកមកស្លៀកឲ្យកាយងូតទឹកដក់សាប៊ូឲ្យកាយបុកដងដើម្បីបានទឹកងូតឲ្យរូបកាយអើរូបកាយខំថែវាប៉ុណ្ណឹងហើយវានៅតែឈឺទៀត ហេតុអីបានវាឈឺពីព្រោះរូបកាយយើងជាសបុកនៃរោគញោមញោមដឹងរោគភូមិរបស់រោគនៅឯណាសបុករបស់រោគនៅឯណាផ្ទះរបស់រោគនៅឯណាភូមិរបស់រោគនៅក្នុងខ្លួនយើងផ្ទះរបស់រោគនៅក្នុងខ្លួនយើងអញ្ចឹងខ្លួនយើងកំពុងថែហ្នឹងតាមពិតសបុករោគតែញោមរោគនៅក្នុងហ្នឹងម្នាក់ម្នាក់ដឹងមានប្រមាណទេមើលមានយាយណាតាំងពីកើតមកមិនដែលឈឺសោះទេញោមមានទេអត់ទេសត្វតែមានទាំងអស់យ៉ាងហើយក៏2 3ម្នាក់ដែររោគនៅក្នុងខ្លួន ក្នុងធរណាញោមគ្រាន់តែតកៅក្នុងខ្លួនយើងមានជាង80ពូជតកៅបើញោមមិនជឿទៅឲ្យវេតឲ្យពេទ្យវះមើលឃើញទេញោមម្ល៉េះហើយគ្រាន់តែតកៅក្នុងខ្លួនយើងនេះជាង80តកៅ80ពូជអហើយនិយាយពីរោគគ្រប់ប្រភេទសិតតែមានទាំងអស់ខ្លះកាពះខ្លះពវៀនខ្លះថ្លើមប្រមាត់បេះដូងលើសអាស៊ីតលើសឈាមលើសខ្លាញ់លើសស្ករអាខ្វះនោះវាថាខ្វះដល់អាលើសវាកើតឈឺទៀតអើគិតទៅរូបរាងកាយហើយ ខំរកស៊ីចិញ្ចឹមវាថែទាំវាទីបំផុតគេយកទៅដុតចោលចុងបំផុតបើមិនដុតកប់ចុងបញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់ចុងបញ្ចប់បើមិនមកកញ្ចប់ភ្នោមួយតែប៉ុណ្ណឹងអញ្ចឹងតន់មានជើងនៅដើរបានដើរធ្វើបុណ្យឲ្យហើយទៅញោមតន់មានដៃនៅធ្វើបុណ្យកើតធ្វើឲ្យហើយទៅបន្តិចទៀតអាចារ្យភ្លុកគេដុតចោលហើយណាញោមណារបស់ណាអាចប្រើការបានដើរធ្វើបុណ្យធ្វើទានឲ្យហើយទៅតិចទៀតគេដុតចោលដល់ទាំងអស់គ្នានឹងឯងអាត្មាមិនបំភ័យញោមទេគិតពីថ្ងៃនេះទៅយ៉ាងយូរបំផុត100ឆ្នាំទៀតញោម100ឆ្នាំទៀតបើមានគេធ្វើបុណ្យនៅកន្លែងតនេះតដែលណាបើមានគេធ្វើបុណ្យអញ្ចឹងធ្វើរោងប៉ុណ្ណឹងតដែល100ឆ្នាំទៀតមនុស្សមកស្ដាប់ធម៌ហ្នឹងប្រកាសជាមនុស្សថ្មីទាំងអស់លោកទេក៏មិនមែនមុខអញ្ចឹងដែរអ្នកមកស្ដាប់ធម៌ក៏មិនមែនមុខអញ្ចឹងដែរបើ100ឆ្នាំទៀតមានគេធ្វើបុណ្យនៅតំណឹងមនុស្សមួយរូបហ្នឹងថ្មីទាំងអស់ហ្មងចុះមនុស្សនៅនេះទៅណាអស់ទៅនងហើយទៅនងហើយគេដុតអស់ហើយបើសិនជានៅក្រែងតែអាត្មាអីទេនៅបើថាអាត្មាមិននៅទៅហើយញោមញាតក៏មិនដឹងយ៉ាងណាដែរដូច្នេះយើងសម័យសម័យថា100ឆ្នាំទៀតមនុស្សមួយរូបហ្នឹងដូរថ្មីទាំងអស់នេះហើយគេហៅថាសង្ខារធម៌កើតរលត់សង្ខារលោកសង្ខារគឺការកើតហើយរលត់ទៅវិញអញ្ចឹងអោមានរូបគឺមានទុក្ខអញ្ចឹងបានលោកឲ្យពិចារណាថាយើងសពថ្ងៃសួរគ្នាបានតែមួយផ្លែទេញោមនិយាយកុហកគ្នាទៅរហូតសួរយាយសុខសប្បាយអត់សុខសប្បាយតាសុខសប្បាយអត់សុខសប្បាយប៉ុណ្ណឹងបានហើយលែងសួរទៀតហ៊ានតែអង្គុយសួរទៀតចេញលែងដូចមុនឡើងសួរចុះសួរឡើងឈឺចកេះរាល់ថ្ងៃហ្នឹងឈឺជង្គង់ទៅណាមិនរួចគេតាវាឯនោះកាពះថ្ងៃមុននោះឈឺអស់សរោម3ផ្លោកមិនតាន់សងលុយគេផងដែលជាពាក់ពេទ្យហើយសួរដបងថាសុខសប្បាយដល់សួរមកសន្ធុឬតែអួតជំងឺដាក់គ្នាទៅមកអញ្ចឹងបានថានេះទុក្ខំធម៌ទី2អនត្តាធម៌ទី3គេប្រែថាមិនមែនជារបស់ខ្លួនមានន័យថាវាមិនស្ដាប់បង្គាប់យើងវាអត់ស្ដាប់បញ្ជាយើងយើងបញ្ជាវាអត់បានបញ្ជាថាណែសក់កុំស្កូវណែថ្មិញកុំបាក់ស្បែកកុំជ្រួញរូបកុំឈឺវាស្ដាប់យើងអីអត់វាអត់ស្ដាប់ការបញ្ជាយើងទេអញ្ចឹងរូបរាងកាយនេះវាជារបស់ដីទឹកភ្លើងខ្យល់ទេមិនមែនជារបស់យើងទេព្រោះវាអត់ព្រមស្ដាប់បញ្ជាយើងសោះសូម្បីអាខ្លួនយើងអ្នកបញ្ជាហ្នឹងទីបំផុតគេដុតចោលដូចគ្នាដែរដោយថាយើងមានដីមួយដុំទៅដោះដើមខ្វិតយើងថាដើមខ្វិតអញដោះលើដីអញដោះដើមស្វាយយើងថាដើមស្វាយអញដោះដើមណែចំបក់យើងថាដើមចំបក់អញដល់ទៅពេលខ្លួនយើងហ្នឹងកើតមកលើដីដែរអញ្ចឹងយើងក៏របស់ដីដែរ បើអញ្ចឹងហើយយើងក៏របស់ដីដែរទៅទៀតដីគេយកវិញដែរចឹងបានគេថាអនត្តាអញ្ចឹងធម៌3ជាប់ខ្លួនគឺអនិច្ចំទុក្ខំអនត្តាឯធម៌4ជាប់សាច់គឺធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់អាធាតុទាំង4ហ្នឹងវាផ្សំផ្គុំគ្នាតាមកំណត់របស់វាទើបជីវិតនៅរស់បាត់ធាតុណាមួយមិនរស់ទេបាត់ធាតុខ្យល់មនុស្សនឹងស្លាប់បាត់ធាតុទឹកមនុស្សនឹងស្លាប់បាត់ធាតុភ្លើងក៏មនុស្សនឹងស្លាប់បាត់ធាតុដីក៏ស្លាប់អញ្ចឹងធាតុទាំង4ហ្នឹងវាឲ្យផលត្រូវគ្នាបានជីវិតមនុស្សយើងនឹងរស់ដូចគេធ្វើគ្រឿងម៉ាស៊ីនរាល់ថ្ងៃហ្នឹងគេគេប្រើធាតុ4ហ្នឹងដែរមានធាតុដីទឹកភ្លើងខ្យល់ដូចគ្នានឹងដែរតែអត់មានទឹកអត់មានធាតុភ្លើងអត់មានធាតុខ្យល់ម៉ាស៊ីនក៏មិនឆេះដែរអញ្ចឹងហើយគេធ្វើម៉ាស៊ីនចម្លងពីរូបរាងកាយមនុស្សក្រាត់កាលណាមនុស្សស្លាប់ទៅគេដុតគេបូជាទៅរូបរាងកាយយើងវានឹងវិវត្តคล้ายទៅជាដីទឹកភ្លើងខ្យល់ប៉ុន្តែវាគ្រាន់តែថាមនុស្សយើងវាខុសពីដើមឈើវាខុសពីរុក្ខជាតិបើឈើគេដុតអស់ទៅជាផេះទៅជាដីទឹកភ្លើងខ្យល់វាអត់មានព្រលឹងអត់មានវិញ្ញាណអីទេប៉ុន្តែមនុស្សយើងរូបរាងកាយគេដុតឆេះទៅជាដីទឹកភ្លើងខ្យល់ប៉ុន្តែយើងនៅសល់ពីរទៀតញោមធម៌មួយកាត់ផ្ដាច់គឺសេចក្តីស្លាប់មកកាត់ផ្ដាច់នៅសល់ធម៌ពីរទៀតគឺអសរមួយនិងអាខ្មៅមួយអសរហ្នឹងដូចផេះអាខ្មៅហ្នឹងដូចខ្ជុងសហ្នឹងដូចពណ៌សក់យើងពីដើមមិនតាន់សពីមុនខ្មៅឥឡូវសដូចពណ៌សក់ដែរម្ល៉េះហើយសតំណាងឲ្យផលបុណ្យខ្មៅតំណាងឲ្យផលបាបអំពើដែលយើងធ្វើតាំងពីតូចរហូតដល់ថ្ងៃស្លាប់ផ្នែកខាងបុណ្យពណ៌សផ្នែកខាងបាបពណ៌ខ្មៅក្រោយពីស្លាប់បាត់ទៅគេបូជាបាត់ទៅនៅសល់ពីរហ្នឹងគឺនៅសល់បុណ្យហើយបាបបុណ្យហើយបាបដែលយើងធ្វើហ្នឹងវាទៅណាវាទៅតាក់តែងជាតិកំណើតថ្មីវាបដិសន្ធិទៅជាវិញ្ញាណថ្មីមួយទៀតរត់ទៅរកកន្លែងកើតទៅស្វែងរកអង្គពីរទៀតអង្គទី1រាគៈសន្និបាតមានការប្រជុំរវាងភេទប្រុសនិងភេទស្រីជាដើមអង្គទី2ឧតុសន្និបាតមានទីកន្លែងសម្រាប់ឲ្យកំណើតឲ្យជីវិតសត្វអាចចាប់កំណើតរស់បានអញ្ចឹងបើមានអង្គពីរនឹងហើយបដិសន្ធិវិញ្ញាណមួយដែលទៅបង្កើតមិញហ្នឹងទៅចូលកន្លែងណាគឺកន្លែងហ្នឹងឯងកើតទៅជាជីវិតថ្មីមួយទៀតដែលយើងហៅថាចាប់កំណើតវិញហើយកំណើតទាំងអស់មាន4បើចាប់កើតក្នុងកដូចយើងអញ្ចឹងគេហៅថាជាលាពុជៈកំណើតបើកើតក្នុងសុទ្ធដូចមន់ដូចទាគេហៅថាអន្តជៈកំណើតហើយបើកើតពីញើសពីក្អែលដូចចៃសមោចសកោចសមើលអានឹងគេហៅថាសង្សេតជៈកំណើតហើយកំណើតមួយទៀតឧបបាទិកកំណើតគឺកើតជាទេវតាកើតជាប្រែតកើតជាអមនុស្សមិនបាច់ពណ៌ពោះមិនបាច់ពណ៌ផ្ទៃទេកើតទៅតម្រងញោមធំភ្លាមកើតភ្លាមហ្មងអញ្ចឹងកំណើតដែលត្រូវទៅកើតមាន4ហ្នឹងហាក់ដល់ទៅកន្លែងទៅកើតកំណើតទៅកើតមាន4ហើយកន្លែងទៅកើតនៅឯណាញោមចឹងបានអាត្មាចង់រំលឹកប្រាប់ក្មេងមិញថារោងប៉ុនណាណាញោមគេតែងពណ៌សនិងពណ៌ខ្មៅហ្នឹងតំណាងអីគឺតំណាងប៉ុនហើយបាបអ្នកស្លាប់ទៅនៅសល់ពីរហ្នឹងណាញោមចំណាំទុកចឹងបានគេឲ្យយើងប្រើពណ៌សពណ៌ខ្មៅហ្នឹងចុងក្រោយបំផុតមានតែពីរហ្នឹងទេគេថ្លឹងចេះបើថាពណ៌សច្រើនជាងខ្មៅអាហ្នឹងប៉ុនច្រើនជាងបាបហើយបើថាខ្មៅច្រើនជាងសអានឹងបាបច្រើនជាងបុណ្យអញ្ចឹងអ្នកស្លាប់ទៅនឹងបើមានបាបច្រើនជាងបុណ្យទៅកើតកន្លែងបាបបើមានបុណ្យច្រើនជាងបាបទៅកើតកន្លែងបុណ្យអ្នកស្លាប់នឹងវាទាញគ្នាអញ្ចឹងកន្លែងដែលត្រូវទៅកើតនឹងសរុបទាំងអស់មាន31កន្លែងញោម31កន្លែងណាតើនៅឯណាខ្លះ31កន្លែង31ភូមិហ្នឹងរូបប្រព្រំ16អរូបប្រព្រំ4ញោមឲ្យអ្នកខ្លះធុញថប់នឹងរូបសម្លេងក្លិនរសធុញថប់នឹងលឺសម្លេងគេជេរគេនិយាយដើមមិនចង់លឺមិនចង់ឃើញទេខំសមាធិចម្រើនធម៌អ្នកនេះអាចស្លាប់ទៅទៅកើតក្នុងអរូបព្រំ4ជាន់អាកាសានញ្ចាយតនៈវិញ្ញាណញ្ចាយតនៈអកិញ្ចញ្ញាយតនៈនេវសញ្ញានេសញ្ញាយតនៈនេះកន្លែងកើតដែរប៉ុន្តែអត់មានរូបទេមានតែវិញ្ញាណអញ្ចឹងទៅនេះកន្លែង4កន្លែងអ្នកខ្លះទៀតខំចម្រើនសមាធិឲ្យកើតឈានកើតសមាបត្តិប៉ុន្តែមិនទាន់សម្រេចអរហន្តអរហន្តទេនៅកើតទៀតអាចកើតទៅក្នុងឋានព្រំរូបព្រំ16ជាន់អ្នកខ្លះនឿយណាយធុញថប់និងបញ្ចកាមគុណខំទៅសមាធិខំទៅគោរពបតិបត្តិអាចស្លាប់ទៅកើតកន្លែងរូបព្រំ16ជាន់មានកន្លែងកើត16ព្រមបរិសាជាបរោហេតាមហាព្រមាបរិត្តាភិអបមាណភិអភសរាបរិត្តសភិអបមាណសភិសភកណ្ហាវេហបលាវិហាតបាសទៈសាសទៈសីអកនិដ្ឋកា16កន្លែងនេះទៀតអ្នកខ្លះកើតជាមនុស្សនេះ មានធ្វើអំពើសល់ស្លាប់ទៅអាអំពើបុណ្យវាមានច្រើនជាងរុញទៅកើតកន្លែងឋានទេវតាទេវតាមាន6កន្លែងចាតំតាវតឹងយាមានដោះសិតនឹមមាននរតីអញ្ចឹងអ្នកខ្លះរសាសិល5ចាំសិល8អីហ្នឹងរូបរាងកាយជាមនុស្សទេប៉ុន្តែមានសិលមានបុណ្យនៅខ្លួនមនុស្សនេះស្លាប់ទៅទៅកើតកន្លែងទេវតា6ជាន់ហ្នឹងអ្នកខ្លះដឹងគុណឪពុកម្ដាយគោរពចាស់គោរពទុំគោរពច្បាប់ប្រទេសជាតិចេះជួយសង្គ្រោះសន្តោសមនុស្សជុំវិញខ្លួនបង្ហាត់បង្រៀនមនុស្សនេះមាននិស័យជាមនុស្សកាន់ធម៌ជាមនុស្សស្លាប់ទៅបានកើតជាមនុស្សទៀតនៅក្នុងឋានមនុស្សនេះមួយរីឯអ្នកធ្វើអំពើបាបកើតមកដែរប្រព្រឹត្តតែពីលបែងស្រីស្រាពាលាភ្នាល់គ្នាដើរលេងហួសពេលវេលាសែបគប់បាបប្រមិតសិលក៏មិនធ្វើបុណ្យក៏មិនធ្វើទានក៏មិនធ្វើព្រមទាំងមានអំពើបាបផ្សេងផ្សេងលួចឆក់កាប់សម្លាប់សម្លេះអីទៅមនុស្សនេះឯងស្លាប់ទៅត្រូវទៅកើតអបាយភូមិទាំង4កន្លែងកន្លែងណាមួយក៏មិនទៀងដែរគឺកន្លែងនរកមួយកន្លែងប្រែតមួយកន្លែងដេរឆានមួយនិងអសុរកាយមួយកន្លែងដេរឆាននិងអសុរកាយនិងប្រែតមួយចំនួនគឺនៅលើដីជាមួយយើងដែរប៉ុន្តែមានរូបកាយមិនប្រកបប៉ុន្តែគេនៅលើដីនឹងដែរនៅតាមព្រៃនៅតាមភ្នំនៅតាមជនបទកន្លែងគេចោលខ្មោចអីជាដើមអញ្ចឹងទៅអញ្ចឹងសរុបទៅកន្លែងមនុស្សដែលត្រូវស្លាប់ហើយត្រូវកើតវិញនឹងឯងមាន31កន្លែងអរូបព្រំ4រូបព្រំ16សរុបទៅ20ណាញោមហើយឋានទេវតា6ទៀត26ហើយឋានអបាយភូមិ4ទៀត30ហើយនឹងមនុស្សមួយកន្លែងទៀត31អញ្ចឹងអ្នកស្លាប់ទៅអាចកើតក្នុង31កន្លែងហ្នឹងប៉ុណ្ណឹងកន្លែងមួយណាអាស្រ័យបុណ្យវាអ្នកនាំទៅហើយអញ្ចឹងហើយបានលោកថាអ្នកស្លាប់មាន4ប្រភេទអ្នកស្លាប់មាន4ប្រភេទវិធីស្លាប់ទៅនោះឯងមាន3ប្រភេទអ្នកដែលស្លាប់ទៅ3ប្រភេទក៏មាន4ប្រភេទក៏មានអ្នកដែលថាស្លាប់ទៅមាន4ប្រភេទនោះមួយគេថាស្លាប់ដោយសារអីដោយសារអស់អាយុអស់អាយុក៏ស្លាប់ទៅមនុស្សនឹងឯងអាយុមិនបាន1000ឆ្នាំទេយ៉ាងយូរតែ100ឆ្នាំជាងក៏ស្លាប់ទៅគេថាស្លាប់ដោយអស់អាយុគេហៅថាអាយុខយមរណៈទី2កម្មខយមរណៈគេថាស្លាប់ដោយសារអស់បុណ្យបុណ្យដែលយើងរស់នៅដោយសារមានបុណ្យលុយនៅមានបាយនៅមានផ្ទះសម្បែងមានមាសពេជ្រទ្រព្យសម្បត្តិមានប៉ុន្តែអស់បុណ្យមិនរស់ទេមិនបានចាយលុយនឹងទេគឺត្រូវស្លាប់ហើយដោយសារអស់បុណ្យនេះគេថាស្លាប់ដោយសារអស់បុណ្យបានជាមានទំនៀមមួយគឺយើងអាសាធ្វើបុណ្យបន្ថែមដូចជាបុណ្យចម្រើនអាយុចម្រើនបច្ចុប្បន្នគេហៅថាសពបុណ្យបញ្ចូលបន្ថែមកុំឲ្យវាឆាប់អស់ណាញោមណាសុខោបញ្ញសអុចយោណានាសន្សំបុណ្យនឹងបានសេចក្តីសុខរស់នៅបានយូរទី3ឧបយៈខយមរណៈស្លាប់ដោយអស់ទាំងអាយុទាំងបុណ្យតំណាលគ្នាអាយុក៏អស់បុណ្យក៏អស់ទី4ឧបឆេតកកម្មមុនីស្លាប់ដោយកម្មពៀមកកាត់ផ្ដាច់បើស្លាប់ដោយកម្មពៀមកកាត់ផ្ដាច់នឹងគេក៏នាំគ្នាធ្វើពិធីរំលោះរំលៀងកម្មពៀដូចជាការសូត្រមន្តរំដោះគ្រោះយោងប្រគ្រោះឬក៏ធ្វើបុណ្យចម្រើនបច្ចុប្បន្នអីជាដើមទៅដើម្បីឲ្យសត្វដែលវាចងពៀជាមួយយើងនឹងវាដូរចិត្តទៅទទួលយកបុណ្យវិញទុកឲ្យយើងរស់តទៀតអានេះគេរំដោះគ្រោះជីវិតអញ្ចេះដល់តអ្នកស្លាប់ទៅមាន3ប្រភេទនោះមួយការស្លាប់មាន3ប្រភេទទី1គេហៅថាសមុច្ឆេតមរណៈស្លាប់ហើយគឺលែងកើតទៀតដោយព្រះអរហន្តលោកអត់មានពូជនាំឲ្យកើតទេគឺលោកសគត់ហើយគឺនិព្វានទៅតែម្ដងហើយលោកលែងកើតអស់មានពូជទី2គេហៅថាខនិកមរណៈស្លាប់ដោយសារសន្មតខណៈខនិកមរណៈនេះស្លាប់ដោយសារណែមខណៈមខណៈស្លាប់ដោយមខណៈមខណៈមានន័យថាស្លាប់ម្ដុំម្ដុំអ្នកខ្លះស្លាប់ដៃអ្នកខ្លះស្លាប់ជើងអ្នកខ្លះជ្រុះសក់អ្នកខ្លះបាក់ថ្មិញអ្នកខ្លះជ្រុះកញ្ចក់អ្នកខ្លះស្បែកចាស់របកស្បែកកោសិកាចាស់ស្លាប់អ្នកខ្លះបកែចាំពីដើមឥឡូវអួតបកែភ្លេចមកពីខួរក្បាលយើងកោសិកាខ្លះវាស្លាប់ម្លោះហើយពីមុនបកែចាំឥឡូវបកែភ្លេចហើយពីមុនកម្លាំងខ្លាំងឥឡូវកម្លាំងខ្សោយការវៀងវៃក៏បាត់ចុះអ្នកខ្លះស្លាប់មកជាហៀងខ្លួនស្លាប់ដៃស្លាប់ជើងហើយយើងកាត់កញ្ចក់កាត់ស្បែកងាប់ងាប់ចេញមកដាក់មកពនុកតាមពិតអាហ្នឹងខ្មោចតែខ្ញុំបើយើងអត់ខ្លាចកាត់ដាក់មកអាហ្នឹងស្បែកកមយហ្នឹងសិតតែខ្មោចហ្នឹងវាស្លាប់បដើបដើស្លាប់ម្ដុំម្ដុំគេហៅថាខនិកមរណៈទី3គេហៅថាសមតិមរណៈស្លាប់ដោយសន្មតស្លាប់ដោយសន្មតនេះមានន័យថាបទជនយើងគឺស្លាប់ហើយនៅកើតទៀតមិនបានហៅថាសន្មតពីព្រោះបានជាហៅថាសន្មតពីព្រោះស្លាប់ហើយនៅកើតទៀតហើយអាម៉េចបានកើតមិនបានជាព្រះអរហន្តលោកមិនកើតថាបានជាយើងកើតទៀតពីព្រោះយើងនៅមានអវិជ្ជាតណ្ហាឧបាទានកម្មជាពូជនាំឲ្យយើងកើត ព្រះអរហន្តលោកផ្ដាច់ពូជអវិជ្ជាតណ្ហាអស់ហើយលោកអត់មានពូជនាំឲ្យកើតទេប៉ុន្តែបឋជនយើងមានពូជនាំឲ្យកើតញោមហើយពូជនាំឲ្យកើតនឹងមានពីរមានខាងអាក្រក់ក៏មានខាងល្អក៏មានផ្នែកខាងអាក្រក់អញ្ចេះអ្នកខ្លះស្លាប់ទៅប៉ុន្តែមុននឹងស្លាប់ទៅដើរខ្ចីលុយគេជាពាក់លុយគេហើយកិច្ចវេះអត់សងលុយគេទេរត់កិច្ចចុះកិច្ចឡើងដល់តែស្លាប់ទៅមនុស្សនឹងត្រូវតែកើតទៀតដើម្បីមកសងលុយគេសងបំណុលគេយ៉ាងហោចមកធ្វើខ្ញុំពង្រើគេអស់មួយជាតិលុយអញ្ចឹងទៅអ្នកខ្លះបោកគេលួចលុយគេរត់លួចទ្រព្យសម្បត្តិគេរត់រត់ទៅនៅនឹងក៏ត្រូវតែស្លាប់ទៅកើតមកវិញដែរដើម្បីមកសងអាថ្លៃជាពាក់គេលួចគេហ្នឹងយ៉ាងហោចធ្វើជាខ្ញុំពង្រើគេធ្វើគោក្របីតម្រៃសេះអូសអាទេសឲ្យគេឬក៏ធ្វើជាសត្វសំណក់សត្វឆ្កែយាមផ្ទះឲ្យគេដែរពីព្រោះយើងលួចគេរត់ទៅវានៅជាប់កម្មអញ្ចឹងណាអ្នកខ្លះវាយគេឲ្យរត់នៅនឹងក៏ត្រូវកើតមកវិញដើម្បីឲ្យគេវាយវិញដែរអ្នកខ្លះធ្លាប់ជេរបចោស្ដីថាឲ្យគេឲ្យស្លាប់ទៅនៅនឹងក៏ត្រូវកើតមកវិញដើម្បីឲ្យគេជេរបចោស្ដីថាឲ្យវិញអ្នកខ្លះធ្លាប់មើលងាយគេនៅនឹងក៏ត្រូវកើតមកវិញដើម្បីឲ្យគេមើលងាយវិញដែរកើតតកូលថោកទាបរីឯផ្នែកខាងល្អអ្នកខ្លះធ្វើបុណ្យប្រាថ្នាឲ្យកើតជាអុកញ៉ានៅនឹងក៏ត្រូវកើតមកវិញដើម្បីបានអុកញ៉ាអ្នកខ្លះទៅប្រាថ្នាឲ្យមានរូបស្អាតដូចនាងអមាតន្តីអីចឹងប្រគេនជាពរលោកឲ្យប្រាថ្នាឲ្យមានរូបស្អាតឲ្យប្រុសប្រុសវែងនាងហ្នឹងក៏ត្រូវកើតមកវិញដើម្បីមានរូបស្អាតប្រុសប្រុសណាឃើញវែងដូចគ្នាញមើលគេណាវិសាខាអីធ្វើបុណ្យប្រាថ្នាឲ្យកើតតនព្រះក្លាយជាពុទ្ធបឋៈនាងក៏កើតតនព្រះមែនឃើញទេប្របាទចន្ទប្រជូតអីប្រាថ្នាថាសូមឲ្យកើតជាមានកម្លាំងខ្លាំងមានយានជំនិះលឿនរត់ឲ្យលឿនហើយក៏កើតមកមានកម្លាំងខ្លាំងរត់លឿនអញ្ចឹងមែននេះខាងល្អក៏មានខាងអាក្រក់ក៏មានចឹងហើយបានជាយើងជាបឋជនដូចគ្នាស្លាប់ទៅនៅមានការកើតគេហៅថាស្លាប់ដោយសន្មត់ណាញោមណាក្រោយពីស្លាប់ទៅអ្នកនៅរស់តែងតែមានការធ្វើបុណ្យឧទ្ទិសបញ្ជូនទៅការធ្វើឧទ្ទិសបញ្ជូនទៅនេះខ្លាចក្រែងញាតិរបស់យើងនឹងឯងគាត់ទៅចាប់កំណើតនៅទីណាមួយដែលមិនល្អយើងផ្ញើសហុយឲ្យគាត់គាត់បានសហុយគឺបុណ្យកុសលនេះគាត់នឹងទទួលបានគាត់ទៅកើតកន្លែងល្អហើយបានសហុយច្រើនដូចយើងធ្វើដំណើរអញ្ចឹងបើបានសហុយច្រើនសន្តាគារសិតអផ្កាយ5មកបើអត់សូវមានសហុយទេផ្កាយ2ផ្កាយ3បើក្រលុយបន្តិចទៅត្រឹមផ្ទះសនៈបើអត់មែនតើសំវត្តលោកដេកតែហ្មងផ្កាយពេញមេឃម្លោះហើយអ្នកធ្វើដំណើរទៅវាហឺហាតាមសហុយនឹងដែរអញ្ចឹងអ្នកស្លាប់ទៅក៏ដូចគ្នាដែរបើបានបុណ្យច្រើនទៅកើតកន្លែងល្អកន្លែងខ្ពង់ខ្ពស់បានយើងនាំគ្នាផ្ញើសហុយផ្ញើបុណ្យទៅឲ្យគាត់និយាយពីរឿងឪពុកម្ដាយធ្វើបុណ្យឲ្យកូន ពីដើមមានស្រីម្នាក់នាងនឹងឈ្មោះសិរនីកើតមកស្អាតតញោមហើយស្អាតជាងអាត្មារាប់លានដងប៉ុន្តែតោះរាអាត្មានឹងប្រុសហើយនាងនឹងស្រីហើយអាយុតែ18អូយខ្ចីលបក់ស្អាតណាស់ប៉ុន្តែអាសាបកែរ៉ូស៊ីរ៉ូស៊ីមានណាសំទ្របសំលុយកាក់បានប៉ុន្តែកុំនិយាយរឿងបនបាបឲ្យនាងនឹងស្ដាប់ចាក់មិនត្រូវគ្នាទេមកនាងនឹងជេរបតិចប្រសងអាចារ្យយាយតាថាសិតតែចាស់កម្រិលទៅជឿអីអារឿងប៉ុនអារឿងបាបរឿងប្រែតរឿងព្រះរឿងព្រំអីគ្មានទេហើយម៉ែឪបដៅឲ្យធ្វើប៉ុនធ្វើទានអីខ្លះទៅនាងអត់ទេចេះរឹងរូសប្រពៃណីមិនរៀនវប្បធម៌សាសនាខ្លួនឯងមិនរៀនទេម្លោះហើយនាងគិតតែពីចេះដឹងចេះមិនបាច់រៀនមានមតិមានលទ្ធិទស្សនៈយល់មិនបាច់រៀនអញ្ចឹងទៅដល់ពេលថ្ងៃមួយថ្ងៃសិលគេដើរមកសិលវត្តហ្នឹងគេនាំគ្នារៀបភេសជ្ជៈរៀបចង្ហាន់ប្រគេនប្រសង់ហើយនាងហ្នឹងតែងតែរកស៊ីសំលុយសំកាក់បានមាសកប់ទុកទៀតណាញោមមានមាសច្រើនណានាងហ្នឹងដើរមកក្នុងវត្តទៅយាយយាយឃើញឃើញចៅស្រីនេះស្អាតណាស់អាយុ18ឯស្អាតយ៉ាងហ្នឹងក៏ហៅថាណែចៅអើយមកនេះមកនេះធ្វើបន់ធ្វើទានគេមកចៅជួយរៀបចំភេសជ្ជៈប្រគេនប្រសង់ណាលោកចូលធ្វើបោសុតយកបន់ណាចៅស្រាប់តែនាងហ្នឹងងាកមកស្ដីឲ្យយាយយាយហ្នឹងឡើងស្ពឹកមុខទៅមកមិនយាយចំណាស់ប៉ុណ្ណឹងហើយនៅជឿអីអានចឹងចឹងទៅជឿប៉ុនជឿបាបជឿប្រែតជឿព្រំអីខ្ញុំមិនជឿទេយាយយាយចាស់កម្រិលពេកហើយទៅជឿអាជំនឿចាស់កម្រិលវាគ្មានប៉ុនគ្មានបាបអីទេស្ដីឲ្យយាយយាយនឹងមកឆ្អែតសិតតែយាយយាយនឹងឆោតល្ងងណាយាយយាយក៏ហួសចិត្តដែរឯងខំហៅគេធ្វើប៉ុនគេដៀលឯងថាឯងឆោតល្ងងណាហើយក៏មិនមាត់ដែរនាំគ្នាត្រឡប់មកវិញធ្វើប៉ុនទៅនាងនោះក៏ដើរទៅផ្ទះទៅបានដល់2 3ថ្ងៃញោមស្រាប់តែខ្យល់កស្លាប់ទៅទាំងក្មេងណដូចថាខាងដើមមកក្មេងក៏ចេះស្លាប់ដែរញោមមើលឃើញដែរខ្យល់កស្លាប់ទៅដោយសារបុណ្យមិនទាន់ធ្វើសិលមិនទាន់ធ្វើមានតែទ្រព្យសម្បត្តិមែនប៉ុន្តែមាសជួយអត់បានលុយជួយអត់បាននាងនឹងក៏ស្លាប់ទៅដោយពាក្យហៅថាបញ្ញខយមរណៈឬកម្មខយមរណៈស្លាប់ដោយសារអស់បុណ្យ នាងស្លាប់ទៅអត់បានកើតជាមនុស្សអត់បានកើតទីណាទេទៅកើតជាប្រែតនៅកន្លែងគេចោលខ្មោចក្នុងព្រៃមួយព្រោះនៅតំបន់នោះគេស្លាប់ហើយគេមិនដុតគេមិនបូជាទេញោមគេសែងខ្មោចយកទៅដាក់ក្នុងព្រៃនឹងតែម្ដងហើយនាងនឹងកើតជាប្រែតមកស៊ីខ្មោចហ្នឹងមកស៊ីសាកសពខ្មោចនឹងចុះឡើងចុះឡើងអញ្ចឹងទៅនៅពី3ឆ្នាំមកនៅស៊ីលិតខ្ទុះឈាមកម្រងសាកសពខ្មោចហ្នឹងអ្នកស្រុកនាងនឹងគេរកស៊ីបរទេសលក់ដូរហោហែតាមផ្លូវគេធ្វើដូចជាល្អីគេច្រែងជាងអេអីអញ្ចឹងទៅណាញោមដាក់អទេសបលក់ទៅស្រាប់តែទៅដល់យប់តាណាឈប់តានឹងដល់ដងព្រៃហ្នឹងតាតាមមើលថាថ្ងៃក៏អស់ស្ដងគុតអលុតបសោសែងហើយឈប់អទេសតានឹងណាក៏ឈប់អទេសតានឹងទៅសម្រាដាំបាយហូបពេលប្រលប់ប្រលប់គេថាម៉ោងខ្មោចចេញដើររកស៊ីស្រាប់តែនាងនឹងចេញដើររកស៊ីមែនមកឃើញតាតានឹងស្គាល់ហាអ្នកស្រុកឯងតើហើយឯងណែវាមើលគាត់ឃើញប៉ុន្តែគាត់មើលឯងមិនឃើញបើចឹងគិតអាម៉េចចេះពួកប្រែតហ្នឹងគេមានឫទ្ធិអំណាចគេអាចឲ្យយើងឃើញគេនិមិត្តឲ្យឃើញភ្លាមក៏និមិត្តឲ្យឲ្យឃើញរូបស្រស់ភ្លាមហ្មងសួរថាលោកតាស្គាល់ខ្ញុំមិនអត់តាតានោះភ្ញាក់កញ្ញាងណែឯងជាខ្មោចព្រាយបិសាចចង់លងប្រឡាចខ្ញុំមែនទេតានោះឆ្លើយថាស្នេហ៍នាងនឹងណែតាសួរចឹងទៅនាងឆ្លើយថាលោកតាខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយលោកតាដែរណាចាំទេស្រាប់តែតាតារនឹកឃើញថាអូនឹកឃើញហើយចៅសេរនីនាងស្លាប់មកក្នុងអាយុ18ស្លាប់ពី3ឆ្នាំហើយឲ្យចុះចាឯងទៅកើតឯណាចៅលោកតាខ្ញុំមានកម្មពៀធ្ងន់ណាស់មកកើតជាប្រែតនៅទីនេះខ្ញុំខ្ញុំមិនអាចទៅកើតជាមនុស្សបានទេខ្ញុំខ្វះបុណ្យលោកតាជួយប្រាប់ម៉ែខ្ញុំផងខ្ញុំកប់មាស4សែនកហបណៈនៅក្រោមគ្រែកន្លែងខ្ញុំដេកទ្រព្យសម្បត្តិខ្ញុំមានមាសមានពេជ្រនៅនោះឲ្យម៉ែខ្ញុំកាយមាសនោះមកធ្វើបុណ្យឲ្យខ្ញុំផងមួយចំណែកធ្វើបុណ្យឲ្យខ្ញុំទៅមួយចំណែកទុកគាត់ចាយវាយទៅលោកតាបើគាត់មិនបានធ្វើបុណ្យឲ្យខ្ញុំទេឲ្យមានអាណាជួយខ្ញុំទេខ្ញុំមិនដឹងកាលបានចេញរួចពីកំណើតនឹងទេលោកតាជួយខ្ញុំផងក៏ផ្ដាំផ្ញើជាប់សពគ្រប់ទៅបាត់សមោលទៅវិញទៅតាតាក៏គាត់រៀបកន្លែងសម្រាននៅក្នុងមួយយប់ហើយអាត្មាសរសើរហើយតាតាអស់នឹងចេះតែសម្រានលក់ដែរអាត្មាវិញលែងលក់សោះហើយឃើញប៉ុណ្ណេះទៅហើយអង្គុយចាំមើលហ្មងក្រែងមកទៀតបាននិយាយគ្នាហើយតាតាលក់មកវឹងទៅព្រលឹមឡើងភ្ញាក់បរអទេសចេញមកហោហែតាមផ្លូវទៅដល់ពេលមកដល់ផ្ទះនាងហ្នឹងក៏ឈប់អទេសនៅមុខផ្ទះរត់ទៅប្រាប់យាយយាយអើយាយខ្ញុំជួបកូនយាយឯងយាយខ្ញុំជួបកូនយាយឯងយាយឯនោះកំពុងតែឈឺងើបឡើងប៉ើងភួយប៉ើងមុងប៉ើងខ្នើយអស់ហាកូនខ្ញុំនៅណាកូនខ្ញុំនៅណាថាលោកយាយនាងបង្ហាញខ្លួនមកផ្លែតក្នុងកន្លែងគេចោលខ្មោចក្នុងព្រៃហ៎នាងកើតជាប្រែតហើយលោកយាយផ្ដាំមកថាឲ្យលោកយាយកាយមាសនាងកប់ទុកនៅក្រោមគ្រែធ្វើបុណ្យឲ្យនាងផងថាបើនាងបើយាយមិនជួយទេអត់ដឹងមាននរណាជួយទេយាយនឹងលឺតែអញ្ចឹងទាញជាប់ជីកទៅជីកម៉ាំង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 កាយបានមាសមែនសិតតែមាសពេជ្រកូនកាន់មកសំណោះកូនសំណោះថាម៉េចថាកូនឲ្យកូនម៉ែនាំឲ្យកូនធ្វើបុណ្យសន្ទានខ្លះកូនមិនធ្វើទេកូនមិនធ្វើបុណ្យទេកូនគិតតែថាប្រឹងរកតែម្យ៉ាងឥឡូវមាសពេជ្រកូនវាអត់មានបាត់ទៅណាទេប៉ុន្តែកូនស្លាប់នេះដោយសារកូនអស់បុណ្យឃើញទេបើកូនធ្វើបុណ្យខ្លះណាកូនមិនទាន់ស្លាប់ទេនៅចាយលុយហ្នឹងឥឡូវដល់កូនអត់ជឿបុណ្យសោះកូនស្លាប់ទៅចោលទ្រព្យសម្បត្តិកូននៅឯនេះទាំងអស់ឃើញទេនឹងហើយស្លាប់ដោយសារអស់បុណ្យមកពីកូនមិនជឿបុណ្យសោះមិនអីទេចាំម៉ែធ្វើបុណ្យឲ្យយាយហ្នឹងក៏ធ្វើបុណ្យឲ្យកូនហ្នឹងដល់តែធ្វើបុណ្យឲ្យកូនទៅកូនក៏ទទួលបានផលបុណ្យហ្នឹងកើតជាទេវតាមកបង្ហាញខ្លួនដល់យាយនឹងទាំងយប់យាយនេះភ្ញាក់ឲ្យកញ្ញាងស្មានតែស្អីភ្លើងហោះចូលផ្ទះស្រាប់តែបង្ហាញឲ្យឃើញថាម៉ែខ្ញុំថ្វាយគុំម៉ែខ្ញុំនឹងគឺកូនសិរនីឥឡូវនឹងរួចពីកំណើតប្រែតដោយសារម៉ែឯងធ្វើបុណ្យឲ្យកូនកូនសុំលាម៉ែទៅសោយសម្បត្តិទឹកនៅឯឋានសួគ៌ហើយម៉ែឯងខំធ្វើបុណ្យណាម៉ែកូនអរគុណច្រើនឋាននរកពិតជាមានប្រែតពិតជាមានកូនធ្លាប់ទៅកើតផ្ទាល់ហើយកូនសុំថ្វាយគុំលាបានកូននឹងបាត់សមោលវិញទៅទៅកើតឯឋានសួគ៌ទៅនៅឯឋានសួគ៌ទៅឯម្ដាយឯនេះខំធ្វើបុណ្យសន្ទានទៅដល់គាត់ស្លាប់ទៅបានទៅកើតឋានសួគ៌ជាទេវធីតាជាមួយគ្នាសុខសប្បាយនៅឯនងទៅណែញោមមើលឃើញដែរនេះលើកឡើងពីឪពុកម្ដាយដែលអនុគ្រោះសន្តោសទៅដល់កូនដែលស្លាប់ទៅហើយធ្វើបុណ្យឧទ្ទិសទៅឲ្យដូចយើងពេលនឹងអញ្ចឹងណាប៉ុន្តែនៅពីសម័យព្រះក៏មានឪពុកម្ដាយខ្លះមិនដែលធ្វើបុណ្យឲ្យកូនដែរដូចជាអតិនបពកៈព្រាហ្មណ៍ណាញោមមានកូនប្រុសមួយហើយកូននឹងឯងរត់លេងគេងឯងចឹងទៅឲ្យឪនឹងអ្នកមានណាប៉ុន្តែពាក្យថាអតិនបពកៈព្រាហ្មណ៍គឺមានន័យថាមិនដែលបានធ្វើទានពីមុនមកហើយយកមាសម្ដុំប្រប៉ិនមេជើងវាយឲ្យមូលដូចគ្រាប់ជាពីមអញ្ចឹងឲ្យចុះប្រហោងដាក់ខ្សែឲ្យកូនពាក់មិនបាច់មានក្បាច់មានក្បូរទេកូននឹងពាក់ចឹងទៅអ្នកស្រុកហៅអ្នកមានកណ្ដុលរលីងបាលីគេថាម៉ាត់ដកុណ្ដលីម៉ាត់ដកុណ្ដលីអ្នកមានកណ្ដុលរលីង រត់លេងចុះលេងឡើងស្រាប់តែកូននឹងវាមានជំងឺឈឺរបៀបដូចកូនចៅញោមអញ្ចឹងដែរដល់តែឈឺទៅឪនឹងដំបងក៏មិនខ្វល់ខ្វាយពីរឿងកូនដែរប៉ុន្តែកូននឹងមានអធិស្ឋានល្អជាមួយមិត្តភ័ក្តិជាមួយអ្នកស្រុកហ្នឹងគេចេះតែមកសួរសុខទុក្ខដល់តែគេមកឪនឹងខ្លាចគេឃើញទ្រព្យសម្បត្តិគេចូលក្នុងផ្ទះខ្លាចប្របាក់ដាំទឹកតែធ្វើបាយទឹកទទួលគេលើកអាកូននឹងយកមកដាក់ក្រៅផ្ទះវេរំដាឬក៏យកខាងក្រៅផ្ទះហ្នឹងទៅអាណាមកសួរសុខទុក្ខអីសួរទៅកុំឲ្យប្របាក់ឃើញទ្រព្យសម្បត្តិគាត់កុំឲ្យគាត់ប្របាក់ទទួលដល់តែកូននឹងឈឺធ្ងន់មែនតែនក៏នឹកសំណោះខ្លួនថាអញហើយអញកើតមកតន់សាសនាកើតតន់ព្រះគេដែរឪពុកអញមិនដែលនាំអញទៅវត្តសោះមិនដែលនាំអញទៅធ្វើបន់សោះមិនដែលនាំអញទៅស្ដាប់ធម៌សោះមិនដែលទៅជួបព្រះសោះឥឡូវអញដល់ថ្ងៃស្លាប់ទៅវិញហើយកើតមកមួយជាតិអត់បានធ្វើបន់អត់បានទៅជួបព្រះគេស្ដាយណាស់ក៏នឹកដល់ព្រះព្រះអង្គជ្រាបឲ្យវត្តក្នុងភ្លៀងបញ្ចេញឈោពនរាំងសីមកផ្លែតតំណែងនិមិត្តធ្វើឲ្យព្រះអង្គឃើញឃើញព្រះអង្គនៅឈរនឹងមុខគាត់នឹងភ្លាមគាត់ងើបលែងរួចហើយដង្ហើមតិចហើយងើបមិនរួចក៏លើកដៃសាពះទាំងដេកនឹងត្មងទៅព្រះអង្គហើយខ្ញុំព្រះអង្គសូមប្រាថ្នាយកពពុទ្ធពធប្រសងជាទីពឹងអានឹងមានន័យថាថ្វាយខ្លួនជាឧបាសកពេលនឹងហ្មងថ្វាយខ្លួនជាឧបាសកហើយសូមយកពុទ្ធពធប្រសងជាទីពឹងសូមរក្សាសិលយកត្រៃសរណគមជាទីពឹងហើយព្រះអង្គគ្រាន់តែប៉ុណ្ណឹងគាត់ក៏ដាច់ខ្យល់ស្លាប់ទៅគាត់បានទៅកើតឋានសួគ៌ឯណោះ និយាយពីឪពុកដល់កូនស្លាប់ស្ដាយក្រោយទៅមកពីអញហើយទ្រព្យសម្បត្តិមកកណោកូនមួយអត់មិត្តអត់អត់គិតថែអាសាស្មានតែវាឈឺនឹងលេងលេងឈឺតែងទួចឥឡូវវាស្លាប់មែនដល់អញ្ចឹងស្ដាយក្រោយយំដល់តែធ្វើប៉ុនកូនហើយថ្ងៃ7ថ្ងៃអញ្ចឹងក៏នៅតែយំដែរយំមកយំដល់យំនឹកខ្លាំងពេកអាកន្លែងគេបូជាសពកូននឹងទៅអោបទៅខ្ជុំនឹងយំយំវានឹកកូនសំណោះកូនអោបទៅខ្ជុំនឹងយំស្រាប់តែកូននឹងកើតជាទេវតាអង្គុយមើលពីលើមកតែហ្មងអង្គុយមើលថាយីឪពុកអញឆោតអីឆោតដល់ម្លឹងប៉ុនឧទ្ទិសឲ្យអញក៏គាត់មិនធ្វើឲ្យប៉ុនខ្លួនគាត់ក៏គាត់មិនធ្វើតិចទៀតគាត់នឹងស្លាប់ទៀតទ្រព្យសម្បត្តិគាត់คล้ายទៅជារបស់អ្នកដទៃឯគាត់នឹងទៅនរកប្រែតហើយអាប៉ុនខ្លួនឯងក៏មិនធ្វើអាប៉ុនឧទ្ទិសឲ្យញាតិក៏មិនធ្វើឲ្យអញក៏មិនធ្វើបើអញ្ចឹងអញគិតទៅជួយឪសិនដល់អញ្ចឹងក៏ចុះមកចុះមកពុកប្រែកាឡាធ្វើជាកូនក្មេងមួយអង្គុយទន្ទឹមគ្នានឹងយំដែរហើយឪនេះតានេះយំមកជាហៀងក្មេងនោះវាយំមកជាហៀងអង្គុយទន្ទឹមគ្នានឹងយំឲ្យទាំងពីរនាក់យំប៉ុណ្ណឹងគ្នាតែមកយំចុះយំឡើងគេមើលមុខគ្នាយំចុះយំឡើងគេមើលមុខគ្នាតានឹងសួរថាហុយឯងមិនយំថៃទៅតំណឹងដែរចូលម៉ែយំថៃដែរអញយំកូនអញស្លាប់អញអាណិតកូនអញនឹកកូនអញបានអញមកយំមកចុះឯងមកយំស្អីទៅនឹងដែរខ្ញុំយំស្ដាយចង់បានព្រះអាទិត្យមួយព្រះច័ន្ទមួយយកមកធ្វើកង់អាទេសខ្ញុំហ្នឹងហើយទៅយកព្រះអាទិត្យព្រះច័ន្ទហ្នឹងវាមិនបានបានខ្ញុំអង្គុយយំអញ្ចឹងនេះស្ដីឲ្យថាឈួតយំប្រាថ្នារបស់ដែលគេមិនគប្បីបានអាណាដែលទៅយកកង់អាទេសយកប្រច័នព្រះអាទិត្យមកធ្វើកង់អាទេសបានប្រាថ្នារបស់ដែលមិនគប្បីបានអញ្ចឹងមានតែមនុស្សឈួតទេយំអញ្ចឹងស្រាប់តែក្មេងហ្នឹងវាថាឲ្យវិញអើខ្ញុំរបស់ខ្ញុំមើលឃើញឲ្យតឡាំងព្រះអាទិត្យព្រះច័ន្ទខ្ញុំមើលឃើញហើយថាខ្ញុំឈួតហើយចុះលោកអ៊ំកូនស្លាប់ទៅគេបូជានៅសល់តែផេះហើយខ្ញុំមើលកូនលែងឃើញហើយមកយំដែរហ្នឹងមើលមិនឃើញផងហើយបើថាខ្ញុំឈួតចុះអ៊ំឯងវិញមិនដែរពីណាឈួតជាងបើមើលអត់ឃើញផងអើបើនិយាយអញ្ចឹងដូចជាត្រូវហេចុះឯងជានរណាក៏ឆ្លាតម្លេះសួរចុះស្រឡាំងបានប្រាប់ថាខ្ញុំហ្នឹងហើយជាកូនណោះលោកឪពុកខ្ញុំហ្នឹងជាកូនលោកឪពុកណាខ្ញុំកើតជាទេវបុត្រហើយខ្ញុំខ្លាចលោកឪពុកហ្នឹងទៅនរកប្រែតបានខ្ញុំចុះមកប្រាប់ហ្នឹងហាហើយឯងកើតទៅជាទេវតាទេវបុត្រអីបើអញមិនដែលឃើញឯងធ្វើបុណ្យផងខ្ញុំធ្វើណាពុកធ្វើពេលណារៀបស្លាប់ខ្ញុំមានសិលមានត្រៃសរណគមជាទីពឹងយកពុទ្ធពធប្រសងជាទីពឹងណាឪពុកអូអញ្ចឹងមនុស្សយើងអត់បានធ្វើបុណ្យអីក៏ដោយឲ្យតែមានសិលមានត្រៃសរណគមជាទីពឹងនៅខ្លួនស្លាប់ទៅបានឋានសួគ៌មែនទេមែននេះកូនផ្ទាល់ហើយអ្នកទៅកើតឥឡូវឪពុកខំធ្វើបុណ្យរសាសិលចុះកូនលាហើយក៏បាត់វិញទៅទៅទេវតាវិញទៅឪពុកឯនេះវឹងចេញទីកន្លែងហ្នឹងទៅវត្តមកទៅសួរព្រះសិនទៅសួរព្រះមើលរឿងហ្នឹងមែនទេមិនមែនដើរចូលវត្តទៅដល់ថ្វាយអង្គមព្រះសួរព្រះអង្គមនុស្សយើងមិនទាន់បានធ្វើបុណ្យធ្វើសិលធ្វើទានអីទេប៉ុន្តែរៀបស្លាប់ទៅយកតែពុទ្ធពធប្រសងដាក់ក្នុងអារម្មណ៍ជាទីពឹងតើបានទៅកើតឋានសួគ៌មែនទេព្រះអង្គពុទ្ធថាយីអតិនបបកៈព្រាមខែងផឹកមិញណែឯងជួបកូនណែឯងផ្ទាល់ហើយតាដឹងរឿងហ្នឹងអស់ហើយតាហើយមិនចាំបាច់មកធ្វើសួរតថាគតធ្វើអីទៀតហាព្រះអង្គដឹងរឿងហ្នឹងដែរអូបើចឹងព្រះអង្គប្រកែមែននៅវត្តសោះដឹងរឿងគេអូអញ្ចឹងមានតែព្រះអង្គមានញាណទឹកមែនហើយបានថ្វាយអង្គមព្រះអង្គជឿព្រះតាមក្រោយគេណាញមើលឃើញដែរខំធ្វើបន់ធ្វើល្អឡើងមកវិញនេះកូនខ្លះបានទៅចាប់ជាតិកន្លែងល្អអញ្ចឹងទៅណាញោមប៉ុន្តែវាមានរឿងចេះដែរអ្នកស្លាប់ទៅណាញោមបើអ្នកស្លាប់នឹងមានអារម្មណ៍សោកស្ដាយអាឡោះអាល័យទីកន្លែងផ្ទះសំបែងបងប្អូនកូនចៅញាតិមិត្តភ័ក្តិអ្នកស្លាប់ទៅនឹងអត់ទាន់ទៅណាឆ្ងាយទេកើតបដោះអាសន្នសិនកើតនៅក្បែរក្បែរយើងនឹង កំណើតនៅក្បែរក្បែរយើងនឹងមានពីរបែបមួយបែបកំណើតមានរូបដូចជាចៃសមោចសកលសមោលអីរបស់ជាសត្វនេះសត្វនោះមានរូបមួយបែបទៀតគឺកើតជាកំណើតអតិសមានកាយដែលយើងហៅថាអមនុស្សអមនុស្សហ្នឹងគឺដូចជាកំណើតប្រែតដូចជាកំណើតទេវតាដូចជាកំណើតអមនុស្សមួយនៅក្បែរយើងហ្នឹងហើយយើងច្រើនតែហៅពាក្យថាព្រលឹងតាមពិតមិនមែនព្រលឹងទេគឺកំណើតបដោះអាសន្នអ្នកណាដែលស្លាប់ទៅអាឡោះអាល័យផ្ទះសំបែងទ្រព្យសម្បត្តិគោក្របីតម្រៃសេះឬក៏ញាតិមិត្តបងប្អូនមនុស្សនឹងអត់ស្ងប់ស្លាប់ទៅអត់ទាន់ទៅណាទេនៅកាលក្បែរក្បែរហ្នឹងអាយុគេនឹងឯងគឺ7ថ្ងៃគេហៅថាសម្ពវេសីសៈកំណើតដោយទេសៈភិក្ខុស្លាប់ទៅស្ដាយជាពោក៏មកកើតជាចៃនៅនឹងជាពោអស់7ថ្ងៃមានសិទ្ធិមួយស្លាប់ទៅកើតជាតង្កូវនៅនឹងបន្លែគាត់នឹងអស់7ថ្ងៃមានអ្នកខ្លះស្លាប់ទៅកើតជាកលាបជីងចក់ទុំនៅផ្ទះហ្នឹងដោយសារគេបបួលទៅបន់ទៅទៀនអីគាត់ជាប់តែអារម្មណ៍មិនទៅទេនៅតែចាំផ្ទះដល់អារម្មណ៍ស្លាប់ទៅវានៅតែចាំផ្ទះកើតជាជីងចក់ចាំតែផ្ទះហ្នឹងទៅហើយអ្នកខ្លះកើតជាអាមនុស្សនៅតែចាំផ្ទះចាំបន្លែចាំទ្រព្យសម្បត្តិក៏មានមានយាយម្នាក់នោះគាត់ស្ដាយកំណប់គាត់គាត់ស្លាប់ទៅគាត់កើតជាប្រែតយាមកំណប់ហ្នឹងមកអាយុទៅអត់បានទៅចាប់ជាតិអីណាក៏មានដែរប៉ុន្តែកំណើតកើតបដោះអាសន្នដែលយើងហៅថាព្រលឹងព្រលឹងនេះគឺសម្ភវេសីសៈកំណើតនឹងមានអាយុតែ7ថ្ងៃទេដល់ថ្ងៃទី7អ្នកនឹងនឹងបន្តកំណើតទៅទៀតហើយអញ្ចឹងគេសិក្សាឃើញរឿងតហ្នឹងបានគេនាំគ្នាធ្វើបុណ្យឲ្យតាន់អាថ្ងៃទី7ហ្នឹងដែលគេហៅថាបុណ្យ7ថ្ងៃដល់បដិសន្ធិវិញ្ញាណរបស់អ្នកស្លាប់ហ្នឹងគាត់បន្តដំណើរទៅទៀតគាត់ទទួលផលបុណ្យពីយើងហ្នឹងទៅមានន័យថាគាត់បានសហុយច្រើនណាស់គាត់នឹងអាចកើតជាមនុស្សនឹងអាចកើតជាទេវតាតាមបំណងប្រាថ្នារបស់គាត់វិញជួនកាលមិនទាន់អស់ចិត្តពីយើងទេមកកើតបងប្អូនយើងនឹងជាញាតិឡើងវិញក៏មានជួនកាលគាត់ត្រូវទៅសម្រាកនៅឋានសួគ៌ក៏មានប៉ុន្តែគាត់ត្រូវធ្វើដំណើរទៅអាថ្ងៃទី7ហ្នឹងបានគេធ្វើបុណ្យឲ្យទាន់អាថ្ងៃទី7ហ្នឹងគេហៅថាបុណ្យ7ថ្ងៃណាញោមណាចឹងបានពីជំនាន់ព្រះមានយាយតាពីរនាក់ស្លាប់ទៅអារម្មណ៍ជាប់ជំពាក់នឹងកូនចឹងដែរតែចឹងទៅនាំគ្នាយំសោកស្ដាយម៉ែឪហើយយាយតាពីរនាក់ហ្នឹងគាត់កើតមកក្បែរក្បែរផ្ទះហ្នឹងជាកំណើតប្រែតហើយកូនកូនយំស្វាងយំនាំគ្នាធ្វើបុណ្យថ្ងៃទី7ហ្នឹងថ្ងៃទី6ទី7ធ្វើបុណ្យហើយអត់ទិសទៅហើយមិនដឹងថាបានដល់ម៉ែដល់ឪឬអត់ទេនាំបងប្អូនទៅថ្វាយអង្គមសួរព្រះព្រះអង្គហើយម៉ែឪខ្ញុំព្រះអង្គស្លាប់ទៅកើតឯណាហើយចុះបុណ្យខ្ញុំធ្វើទៅគាត់ទទួលបានអីអត់ព្រះអង្គបានប្រពុតទ្រង់ញាណដឹងប្រាប់ថាណែអ្នកទាំងអស់គ្នាពុកម្ដាយហ្នឹងកាលស្លាប់ទៅអារម្មណ៍គាត់អត់ស្ងប់គាត់គិតថាកូននេះចែកទ្រព្យឲ្យកូននេះមិនទាន់ចែកកូននេះរៀបការហើយកូននេះមិនទាន់រៀបការអារម្មណ៍គាត់វិលវល់វិលវល់គាត់ស្លាប់ទៅកើតជាប្រែតនៅក្បែរក្បែរផ្ទះនឹងអស់7ថ្ងៃតាអត់ចំណីអាហារប៉ុន្តែបានសំណាងល្អថ្ងៃទី7ហ្នឹងកូនកូនធ្វើបុណ្យឲ្យឥឡូវគាត់ទទួលផលបុណ្យហ្នឹងទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ហើយក៏បានប្រើមោគលានមួយផ្លែតឲ្យទៅមើលមោគលានទៅដល់ឋានសួគ៌នឹងភ្លាមញោមហើយទេវតាចេញមកសួរហ្មងថ្វាយអង្គមលោកម្ចាស់និមន្តមកពីណាថាអាត្មាមកពីស្រុកមនុស្សលោកម្ចាស់ហើយត្រឡប់ទៅវិញប្រាប់ដល់កូនខ្ញុំកណាផងថាអង្កាលខ្ញុំកណាស្លាប់មកដបងអារម្មណ៍នៅវិលវល់ជាប់ជំពាក់កើតជាប្រែតអស់7ថ្ងៃអត់ចំណីអាហារប៉ុន្តែបានសហុយគឺបុណ្យកុសលច្រើនថ្ងៃទី7កូនគេធ្វើឲ្យហ្នឹងបានពួកខ្ញុំបងមកកើតក្នុងឋានសួគ៌ជាទេវបុត្រទេវធីតាសោយសម្បត្តិទឹកហ្នឹងអញ្ចឹងពួកយើងបានរួចទុកទោសមកកើតកន្លែងល្អដោយសារបុណ្យកូនធ្វើថ្ងៃទី7ហ្នឹងណាបើអញ្ចឹងទៅប្រាប់ដល់កូនផងថាបុណ្យធ្វើថ្ងៃទី7ហ្នឹងម៉ែឲ្យទទួលបានណាឲ្យកូនខំធ្វើល្អផងមកលៀនចោះត្រឡប់មកវិញយករឿងហ្នឹងមកនិយាយនិទានប្រាប់នឹងឲ្យកូនកូនហ្នឹងនៅចំពោះពភៈព្រះដ៏មានពភៈហ្នឹងកូនកូនឮថាគេធ្វើបន់បានដល់ម៉ែឪគេចឹងនាំគ្នាត្រេកអររំភើបរីករាយណាស់ហើយក៏នាំគ្នាត្រឡប់ទៅផ្ទះវិញទៅប្រជាជនឃើញរឿងហ្នឹងដឹងរឿងហ្នឹងក៏នាំគ្នាធ្វើបន់7ថ្ងៃតតតតរហូតទល់សពថ្ងៃហ្នឹងទៅឲ្យតែមានអ្នកស្លាប់ទៅយើងក៏ធ្វើបន់7ថ្ងៃបន់7ថ្ងៃជាប់ទល់ថ្ងៃហ្នឹងចឹងមកណាញោមណានេះអាត្មាបានសម្ដែងពីបុណ្យ7ថ្ងៃឲ្យញោមស្ដាប់ចប់សពគ្រប់ហើយហើយអ្នកធ្វើបុណ្យហ្នឹងក៏អាចឧទ្ទិសជូនដល់ក្រៅតែពីលោកអុលប្រាំងហ្នឹងគឺញាតិកាសាលោហិតទាំងអស់ក្នុងសង្សារវដ្តក៏យើងឧទ្ទិសបានដូចគ្នាមិនមែនធ្វើឲ្យម្នាក់ហ្នឹងបានតែម្នាក់ហ្នឹងទេណាញោមណាបានដល់ជីដូនជីតាម៉ែឪយើងរៀងរៀងខ្លួនជាពិសេសភ្ញៀវដែលអញ្ជើញមកហ្នឹងក៏ឧទ្ទិសផលបុណ្យនេះបានដល់មេដាបៃតាយើងរៀងរៀងខ្លួនដែរហើយបុណ្យនេះទៀតសោតក៏បានសំខ្លួនយើងដែរដូចពាក្យថាសុខោបញ្ញសៈអុជយោ បុណ្យជូនទៅអ្នកដតីវាមិនមែនបានតែអ្នកដតីយើងអត់បានទេគឺយើងអ្នកធ្វើបុណ្យហ្នឹងបានបុណ្យខ្លួនឯងសុំបុណ្យនឹងទុកសម្រាប់ជីវិតយើងដែរអញ្ចឹងហើយសូមឲ្យលោកអុលប្រាំងនឹងនៅទីកន្លែងណាទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាចោះមាននិស័យមានវាសនាកើតជាមនុស្សជាញាតិយើងក៏កើតមកបើលោកទៅសម្រាប់ក្នុងឋានសួគ៌ក៏ទៅចោះរីឯញាតិកាសាលោហិតរបស់ញោមញាតិទាំងអស់ទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គមានបងប្អូនមានញាតិកាបាក់បែកចែកឋានទៅក៏សូមឲ្យទៅឧទ្ទិសកុសលផលបុណ្យនេះឲ្យបានគ្រប់គ្រប់គ្នាផងដែរសូមទេវតាអនុមោទនាបុណ្យនេះផងជួយនាំតំណែងទៅប្រាប់ដល់បុព្វការីជនទាំងនោះផងសូមទេវតាជួយថែអាសាការពារប្រគុណម្ចាស់និងញោមញាតិជាឪពុកជាម្ដាយនៃសពព្រមទាំងញាតិមិត្តបងប្អូននៃសពនិងភ្ញៀវកិត្តិយសទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខចម្រុងចម្រើនអ្នកមកចូលចាប់មគ្គផលអ្នកមកជួយចាត់ចែងខ្វល់ខ្វាយក្នុងកម្មវិធីបុណ្យនេះទាំងអស់គ្នាសូមឲ្យជួបតែសេចក្តីសុខចម្រុងចម្រើនអាយុវែងសុខភាពល្អរត់ទទួលទានមានបានជោគជ័យក្នុងជីវិតកុំឲ្យមានឧបសគ្គកុំឲ្យមានគ្រោះថ្នាក់អ្វីមកបៀតបៀនទៅទីកន្លែងណាទេវតាបរិស័ទទាំងឡាយអ្នកស្លាប់ទាំងអស់មាន4ប្រភេទញោមញាតចង់រើសទេអាត្មាមិនរើសទេមួយណាក៏មិនយកដែរអ្នកខ្លះស្លាប់បិទមាត់អ្នកខ្លះស្លាប់ចំហមាត់អ្នកខ្លះស្លាប់នៅក្បត់អ្នកខ្លះស្លាប់នៅផ្ទះអ្នកខ្លះស្លាប់នៅពេទ្យគ្រោះថ្នាក់ចរាចរណ៍ក៏ស្លាប់ឆក់ខ្លះខ្សែភ្លើងក៏ស្លាប់កើតជំងឺក៏ស្លាប់ច្រើនវិធីណាស់ប៉ុន្តែវិធីទាំងអស់រួមដោយខ្លីមានតែ4ទី1លោកហៅថាអាយុខយមរណៈស្លាប់ដោយអស់អាយុអានឹងត្រឹមត្រូវហើយចាប់តែពី75ឡើង8 9ទៅនឹងស្លាប់ไปពីព្រោះមនុស្សឥឡូវនេះអាយុតែត្រឹម100មានន័យថាមកជុំវិញ100ហ្នឹងលើសពី100តិចតួចក្រោម100តិចតួចអាយុកាលប៉ុណ្ណឹងមិនដែលអ្នកណារស់បានអាយុ2000ទេហើយបើសិនជាមានមានថាអាត្មាអីទេក៏មិនដឹងបើអាត្មារស់អត់ដែរបើដូច្នេះហើយអត់ទេអាយុយើងនឹងឯងអត់មានដល់2000ឆ្នាំទេតែខ្ទង់100ហ្នឹងលើសតិចតួចហ្នឹងប៉ុណ្ណឹងហើយនេះគេហៅថាស្លាប់ដោយអស់អាយុទី2ស្លាប់ដោយអស់កម្មអស់កម្មក្នុងទីនេះមានន័យថាអស់បុណ្យឬក៏អស់បាបស្លាប់ដោយសារអស់បុណ្យឬអស់បាបមានន័យខុសៗគ្នាអស់បុណ្យក៏ស្លាប់អស់បាបក៏ស្លាប់អ្នកដែលអស់បាបនឹងស្លាប់ឧបមាដូចយើងអាត្មាថាមិញយើងជាពាក់លុយគេច្រើនណាស់ហើយមិនសងគេទេរត់គេចវេះយករួចខ្លួនដល់អញ្ចឹងត្រូវកើតមកដើម្បីសងលុយគេចឹងមកស៊ីឈ្នួលពង្រើគេល្មមតែមករួចកម្មពៀនឹងស្លាប់ទៅវិញរួចគ្នាហើយមកសងគេតាមកធ្វើការសងគេជួនកាលទៅជាប់ជាពាក់វគ្គបិណ្ឌធ្វើបាបចិត្តគេដល់តែជាតិក្រោយត្រូវកើតមកឲ្យគេធ្វើបាបចិត្តវិញល្មមទៅរួចគ្នាអស់ស្លាប់ទៅវិញអញ្ចឹងបានអ្នកខ្លះវាមកទាបំណុលយើងណាកូនខ្លះហ្នឹងកើតមកដល់ធ្វើឲ្យយើងលក់ដីលក់ស្រែលក់កបីលក់គោលក់ផ្ទះដើម្បីព្យាបាលជំងឺគាត់ព្យាបាលមិនជាលក់ឯងតាំងពីដីតាំងពីផ្ទះតាំងពីមាសពីពេជ្រអស់គាត់ស្លាប់បង្ហើយទៅទៀតអាទ្របក៏អស់គាត់ក៏ទៅដែរអញ្ចឹងមានន័យថាគាត់មុនហ្នឹងទៅគាត់មកបង្ហាន់ទ្របយើងសិនអានឹងជួនកាលយើងជាពាក់លុយគាត់ទៅជាតិមុនអត់សងបានទីគាត់មកតាមទៀមទាអញ្ចឹងទៅក៏មានដែរនិយាយពីអ្នកស្លាប់ដោយសារអស់បុណ្យអ្នកស្លាប់ដោយសារអស់បុណ្យអានឹងមនុស្សយើងច្រើននិយាយច្រឡំថាអញ្ចេះអូយកុំតែខ្វល់អារឿងបុណ្យរឿងបាបអីឋានសួគ៌និព្វានអីរស់ស៊ីឲ្យតែមានបានទៅវាមានលុយចាយមានបាយហូបទៅអានឹងហើយឋានសួគ៌រោះឲ្យតែបានផ្ទះធំទំនំខ្ពស់ទៅវាសុខសប្បាយឲ្យកុំតែធ្វើបុណ្យធ្វើអីឲ្យគេថាអញ្ចឹងថាមែនប៉ុន្តែអ្នកថាហ្នឹងច្រើនតែស្លាប់ទៅទាំងអាយុខ្លីអស់ច្រើនគ្នាហើយដល់តែស្លាប់ទាំងអាយុខ្លីសួរថាអ្នកហ្នឹងស្លាប់ដោយសារអស់បាយហ៎បាយនៅតាអស់លុយហ៎លុយនៅតាអស់ផ្ទះផ្ទះនៅតាមិនក៏ស្លាប់នងហើយគាត់អត់យល់អស់បុណ្យនងហើយលុយនៅមានបាយនៅមានប៉ុន្តែមនុស្សនឹងស្លាប់ទៅទាំងអាយុខ្លីដោយសារអត់មានបុណ្យទ្រទ្រង់ជីវិតអញ្ចឹងហើយបានប្រពុតលោកសម្ដែងថាសុខោបញ្ញសអុជយោអ្នកណាកសាងសន្សំបុណ្យនៅនឹងហើយជាហេតុបានសុខអាយុវែងសុខភាពល្អអ្នកណាអត់បានសន្សំបុណ្យទេនៅនេះច្រើនតែស្លាប់ចោលទ្រព្យសម្បត្តិញាតិញោមដែលដឹងថាមនុស្សខ្លះធ្វើផ្ទះថ្មីហើយស្លាប់ទិញឡានថ្មីហើយស្លាប់ទិញម៉ូតូថ្មីហើយអត់តន់ជិះបានមួយឆ្នាំផងស្លាប់ដែលលឺដែលអត់អានឹងហើយគេហៅថាស្លាប់ដោយសារអស់បុណ្យទ្រព្យសម្បត្តិនៅមែនក៏ប៉ុន្តែវាអស់បុណ្យទ្រទ្រង់ជីវិតអញ្ចឹងចង់ឲ្យរស់រានមានជីវិតនៅបានវែងឆ្ងាយតលតែថែរក្សាបុណ្យផងចឹងបាននិយាយពីនាងសិរនីអាយុ8ដល់10ឆ្នាំស្អាតណាស់ញោមហើយញោមស្អាតជាងយាយយាយរោងតម្រៃទៀតស្អាតជាងអាត្មា2លានកន្លះដងណោះប៉ុន្តែតោះតែគាត់កើតមកហ្នឹងគាត់មើលងាយយាយតាគាត់រៀនផ្លូវផ្សេងប្រពៃណីខ្លួនមិនរៀនជាតិសាសន៍ខ្លួនមិនរៀនវប្បធម៌ខ្លួនមិនរៀនដូច្នេះកើតមកជាជនជាតិមួយគេដែរប៉ុន្តែអត់ស្គាល់ពីវប្បធម៌ប្រពៃណីខ្លួនឯងទៅដើរជេរយាយជេរតាជេរអាចារ្យដូនជីនារីបរោះថា ថាពួកគេនឹងសិតតែខុសហើយចាស់កម្រិលទៅជឿអីអារឿងធ្វើបុណ្យធ្វើសិលធ្វើទានចេះតែជឿអីចាស់កម្រិលគ្មានប្រយោជន៍ទេហើយដល់គាត់ចេះតែជេរយាយជេរតាជេរអាចារ្យបង្អាប់ដល់ម្ដាយគាត់ទៀតថាគ្មានប្រយោជន៍ថ្ងៃមួយចំថ្ងៃសិលនាងដើរចូលមកក្នុងវត្តតាតាយាយយាយឃើញអញ្ចឹងក៏ហៅចៅអើយមកនេះមកចូលមកចៅធ្វើភេសជ្ជៈធ្វើចង្ហាន់ប្រគេនប្រសងលោកចូលឧបោសថយកបុណ្យគេស្រាប់តែនាងនឹងងាកទៅទេសនាឲ្យយាយតាស្ដាប់ទៅមករួចយាយចំណាស់ប៉ុណ្ណឹងហើយនៅជឿស្អីទេបដាប្រអិនប្រព្រំប្រែតនរកអីនៅជឿទេខ្ញុំវាមិនជឿអញ្ចឹងទេវាគ្មានបុណ្យគ្មានបាបស្អីទេយាយអស់នឹងឆោតនៅជឿអញ្ចឹងស្ដីឲ្យយាយតានឹងមកឆ្អែតយាយតាឡើងស្ពឹកមុខឯងហៅគេធ្វើបុណ្យគេទេសឲ្យឯងស្ដាប់ទៅមកហើយក៏មិនមាត់ដែរគេចេញទៅផ្ទះវិញទៅបានតែ2 3ថ្ងៃខ្យល់កស្លាប់ទាំងវ័យក្មេងទៅដល់តែស្លាប់ទាំងវ័យក្មេងទៅអត់មានបុណ្យឲ្យកើតជាមនុស្សទៅកើតជាប្រែតនៅកន្លែងគេចោលខ្មោចស្រុកសង្គមនោះមានកន្លែងគេចោលខ្សាកសពញោមកើត3 4ឆ្នាំមានកម្មពៀមិនអាចត្រឡប់មកផ្ទះបានចិត្តទៅពីលូនហិតលិតស្រោបខ្ទុះឈាមកម្រងសាកសពខ្មោច3 4ឆ្នាំក្រោយមកអ្នកស្រុកនាងហ្នឹងក៏គេរកស៊ីតាមប្រទេសបដឹកជូនលក់របស់របរដោយកច្រែងចង្អេរល្អីអីទៅទៅដល់កន្លែងហ្នឹងក៏វាឈប់ប្រទេសទៅសូរិយាក៏អស់ស្ដង់គុតអលុតប្រសូសែងទៅសម្រាប់ដាំបាយដាំទឹកហូរពេលប្រលប់ប្រលប់គេថាម៉ោងខ្មោចចេញដើរនាងហ្នឹងមកឃើញតាតាហ្នឹងស្គាល់ស្រែកហៅលោកតាលោកតាស្គាល់ខ្ញុំដែរទេតានោះភ្ញាក់ឲ្យព្រឺតយីហើយចុះណែឯងជាខ្មោចជាព្រាយបិសាចចង់លងប្រឡាចខ្ញុំតើមែនទេនាងថាលោកតាខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយលោកតាដែរនៅចាំដែរទេលោកតាតាតារនឹកឃើញថាអើចៅសេរនីស្លាប់មក3 4ឆ្នាំហើយហើយចៅឯងទៅកើតឯណាចៅលោកតាខ្ញុំមានបាបកម្មធ្ងន់ណាស់កាលនៅជាមនុស្សមើលងាយប្រសងមើលងាយអាចារ្យមើលងាយយាយតាមិនជឿបុណ្យមិនជឿបាបមិនជឿសិលខ្ញុំស្លាប់មកទាំងវ័យក្មេងចោលទ្រព្យសម្បត្តិខ្ញុំលោកតាម៉ែរបស់ខ្ញុំសុខសប្បាយជាទេតាតាថាចៅអើយម៉ែនាងសុខសប្បាយទេប៉ុន្តែគាត់ចាស់ហើយនាងផ្ដាំថាលោកតាខ្ញុំមានកម្មពៀកើតជាប្រែតអត់ចំណីអាហារខ្ញុំមិនអាចទៅផ្ទះបានទេសូមផ្ដាំតាមលោកតាឲ្យជួយខ្ញុំផងទៅប្រាប់ម៉ែខ្ញុំផងមាសខ្ញុំកប់ទុកក្រោមគ្រែកន្លែងខ្ញុំដេកមាន4សែនកហបណៈឲ្យគាត់កាយមាសនោះមកបែងជា2លោកតាបើម៉ែបានទុកចាយវាយពាក់កដាលសូមធ្វើបុណ្យឲ្យខ្ញុំពាក់កដាលផងបើគាត់មិនបានធ្វើបុណ្យឲ្យខ្ញុំទេមិនដឹងថាខែឆ្នាំណាខ្ញុំនឹងចេញរួចពីកំណើតនេះទេលោកតាសូមជួយខ្ញុំផងនិយាយផ្ដាំមិនតែប៉ុណ្ណេះស្រាប់តែបាត់សមោលទៅវិញទៅអានឹងប្រែតមកបង្ហាញខ្លួនមកផ្លែតអញ្ចឹងណាញោមតាតាលឺចឹងហើយក៏នាំគ្នារៀបចំកន្លែងសម្រាននៅនឹងមួយយប់ទៅហើយអាត្មាចេះតែគិតមើលឆ្ងល់ថាតាតាចេះតែសម្រានលក់ដែរឃើញប៉ុណ្ណឹងទៅហើយនេះអាត្មាបើឃើញប៉ុណ្ណេះស្បត់លែងលក់ហើយមួយយប់នេះអង្គុយចាំតែមកក្រែងមកទៀតបាននិយាយគ្នាទៀតទេចេះព្រលឹមឡើងតាតាបអទេសរៀងហោហែតាមលំដាប់ដល់មកដល់ផ្ទះនាងនឹងជួបអទេសរត់ទៅប្រាប់យាយយាយអើយាយខ្ញុំជួបកូនយាយឯងហើយយាយខ្ញុំជួបកូនយាយឯងយាយឯនោះកំពុងតែឈឺងើបឡើងសើងម៉ាំងប៉ើងភួយប៉ើងខ្នើយហាហាកូនខ្ញុំនៅណាកូនខ្ញុំនៅណាយាយអើយគ្នាបង្ហាញខ្លួនមកផ្លែតនៅឯព្រៃខ្មោចហានាងថាមិនខ្លះថាលោកយាយនាងថាកប់មាស4សែនក្រមក្រែ4សែនកហបណៈក្រមក្រែតនាទេកន្លែងនាងដេកថាឲ្យយាយកាយមកបែងជាពីរមកចំណែកធ្វើបុណ្យឲ្យនាងផងមកចំណែកទុកចាយខ្លួនឯងទៅហើយនាងផ្ដាំថាបើយាយមិនជួយនាងទេមិនដឹងខែឆ្នាំណានាងចេញរួចពីកំណើតនឹងទេយាយលឺតែអញ្ចឹងទាញជាប់ជីកទៅជីកម៉ាំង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 កាយក្រមក្រែកន្លែងនាងដេកស្រាប់តែបានមាស4សែនកហបណៈមកមែនកាន់មាសកាន់មាសហើយទឹកភ្នែកសំណោះកូនលើកមាសនឹងសំណោះកូនសំណោះថាម៉េចសំណោះថាកូនស្រីកូនឯងកើតឡើងកូនឯងចង់មានកូនឯងចង់បានម៉ែទទួលស្គាល់កូនប្រឹងរស់ស៊ីពិតជាប្រឹងមែនប៉ុន្តែកូនអត់ជឿបនសោះឥឡូវកូនឯងឃើញទេទ្រព្យរបស់កូនអត់មានបាត់មែនកូនសំតែទ្រព្យឥឡូវទ្រព្យអត់បាត់មែនប៉ុន្តែកូនឯងវាអស់បនអញ្ចឹងកូនឯងមិនអាចនៅចាយទ្រព្យនឹងបានតទៀតទេបើកូនឯងសុំទ្រព្យផងសុំបនផងម្លេះកូនឯងអត់តន់ស្លាប់ទេអញ្ចឹងកូនឯងស្លាប់ទៅនេះដោយសារកូនឯងអស់បនមិនមែនអស់ទ្រព្យទេទ្រព្យកូនឯងនៅតាបើអញ្ចឹងមិនអីទេចាំម៉ែធ្វើបនឲ្យបានយាយនឹងធ្វើបនឧទ្ទិសឲ្យកូនកូននឹងក៏ទៅកើតក្នុងឋានសួគ៌មកបង្ហាញខ្លួនដល់ម្ដាយហើយអរគុណម្ដាយម្ដាយនឹងក៏ខំរក្សាសិល5ចាំសិល8ក៏អស់អាយុទៅស្លាប់ទៅកើតឋានសួគ៌ជួបគ្នាសោយសម្បត្តិទឹកនៅឯនងទៀតទៅនេះដែលលើករឿងនេះមកបង្ហាញប្រាប់ញោមញាតិថាអាពាក្យហ្នឹងដែលគេហៅថាស្លាប់ដោយសារអស់បុណ្យវាអញ្ចឹងញោមទ្រព្យសម្បត្តិនៅប៉ុន្តែអស់បុណ្យអាចទៅទាំងក្មេងអញ្ចឹងមកនេះស្លាប់ទី2 ស្លាប់ទី3លោកហៅថាឧបយខយមរណៈស្លាប់ដោយអស់អាយុអស់បុណ្យបាបតំណាលគ្នាឯស្លាប់ទី4គេហៅថាឧបឆេតកកម្មមុនីស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់បើយើងសិក្សាយល់ពីកម្មពៀចូលមកកាត់ផ្ដាច់នេះយើងដើរយប់ប្រលប់ទៅណាក៏អត់ភ័យដែរមនុស្សដែលអត់មានកម្មពៀជាមួយណានាញោមឆ្លងកាត់ប្រមាណជំនាន់ហើយយាយខ្លះតាំងពីជំនាន់បារាំងមកជំនាន់លន់ណុលជំនាន់ប៉ុលពតរហូតមកដល់សពថ្ងៃគេស្លាប់រាប់លានអ្នកឲ្យឯងព្រមស្លាប់សោះមកអាកូវីដបបោះចុងក្រោយនេះអស់ប្រមាណ100ប្រមាណពាន់ម៉ឺននេះឯងក៏នៅតែមិនព្រមស្លាប់ញោមឃើញទេមកពីកម្មពៀយើងវាមិនតាន់អស់ដោយពីខុសងអង្គមួយនោះលោកចង់ស្លាប់យកពោះមកឲ្យខំកដៃពោះក៏វាមិនខំយកលុកដៃទៅឲ្យពោះចឹកពោះវាមិនចឹកចាប់មាត់ពោះបង្ហាលុកដៃឲ្យពោះខំពោះនៅតែមិនខំមើលចាមានរឿងមានរឿងពិតណាញោមមានញោមមានញោមខ្លះគាត់ចង់ស្លាប់គាត់ឡើងទៅចងកពេលយប់ឡើងទៅជុលក្បាលជាមួយសបុកក្រងលិចចូលក្នុងសបុកក្រងមកកណាត់ក្បាលក្រងរុំចិត្តមុខទាំងអស់ផ្សារភ្នែកបើកមិនរួចមានបានចងកឲ្យចោះត្រឡប់មកវិញមកស្គៀបមើលឯងឃើញមកកាហាយពេញភ្នែកអស់ខានចងកទៅមួយជើងគាត់ទៅដេកឲ្យឡានកិនមកយប់ទល់ព្រឹកគ្មានឡានណាមួយហ៊ានកិនគាត់គេបើកហួរទាំងអស់វាចេះគាត់ខំលេបថ្នាំបំពុលទៀតលេបទៅឲ្យខួតមកវិញទាំងអស់គិតថាសពរស់ទល់សពថ្ងៃគាត់តណាលប្រាប់អាត្មាបានថាជីវិតវាមិនអស់អញ្ចឹងអត់ងាយស្លាប់ហើយបើសិនជាជីវិតត្រូវស្លាប់ញោមហើយអង្គុយនៅផ្ទះក៏ត្រូវស្លាប់ដែរវាមានកម្មពៀនោះចឹងបាននឹកឃើញរឿងកម្មពៀនិងមិនកម្មពៀហ្នឹងតាមួយគាត់មកស្ដាប់ធម៌មកយប់ទល់ភ្លឺហើយដល់ពេលព្រលឹមឡើងចេញទៅភ្លឺល្អះល្អះគេដេញចោលពីភូមិមករត់មកដល់ក្បែរគាត់ហ្នឹងអាចោលហ្នឹងមើលទៅគេដេញមកប្រផិតប្រភីងហើយបោះមាសពេជ្រចោលក្បែរតាហ្នឹងរត់គេចខ្លួនអាអ្នកដេញមកដល់វាយតាហ្នឹងហ្មងមាសពេជ្រនៅក្បែរមានចោលណាទេមានតាហ្នឹងវាយតាហ្នឹងស្លាប់វាយស្លាប់ពីកងសងអាណិតណាថាតាហ្នឹងមកពីគាត់មកស្ដាប់ធម៌ហ្នឹងបានគេវាយស្លាប់បើគាត់មកស្ដាប់ធម៌ហ្នឹងគេមិនវាយស្លាប់ចឹងឯងដល់ចឹងទៅនឹកឃើញថាអយុត្តិធម៌ដល់ណាគាត់មកធ្វើប៉ុនប៉ុនមិនឃើញជួយសោះបែរទៅជាគេវាយគាត់បានពពុទ្ធលោកសំដែងប្រាប់ថាការស្លាប់នេះគឺឧបឆេតកកម្មមុនីគឺកម្មពៀតាមតនកម្មពៀរបស់គាត់ចូលមកកាត់ផ្ដាច់ព្រះអង្គលើកឡើងថាតានឹងណាពីជាតិមុនធ្លាប់សម្លាប់គេអញ្ចឹងដែរពេលនោះគាត់ជាអ្នកចម្លងទុកដឲ្យគេហើយស្រាប់តែឃើញគេមានប្រពន្ធស្អាតហើយមានទ្រព្យសម្បត្តិញោមមកច្រឡងដល់កណ្ដាលទលីវាយប្តីគេទម្លាក់ទឹកយកប្រពន្ធហើយយកទ្រព្យសម្បត្តិគេឥឡូវកម្មនោះវាតាមតនឃើញទេគេវាយគាត់វិញអញ្ចឹងអានឹងកម្មវារត់តាមមកអញ្ចឹងបានថាមនុស្សស្លាប់ដោយសារកម្មមានយាយម្នាក់នោះគាត់ថាហោរាទាយព្រឹកឡើងនេះអញថ្ងៃនេះរាសីធ្លាក់មិនហ៊ានទៅហែកឋិនគេទេណាទៅទៅទៅខ្ញុំទៅទៅរាសីធ្លាក់ខ្ញុំមិនចេញដើរទេថ្ងៃនេះគាត់ដាក់ប៉ៅអ៊ីដេកនៅផ្ទះហើយគេទៅហែកឋិនឲ្យស្ងាត់អស់អាលីងស្រាប់តែឡានដាច់ជាកូនញោមទៅវៀតណាមទៅមកបុកគាត់ក្នុងផ្ទះស្លាប់នៅក្នុងផ្ទះនឹងតែហ្មងបានថាវាកិច្ចមិនផុតអញ្ចឹងណាអញ្ចឹងបានគេថាបើមនុស្សមានកម្មពៀកិច្ចមិនផុតដោយកូនសេដ្ឋីមួយកើតឡើងគេថាណែមនុស្សនេះណាត្រូវស្លាប់ដោយសារកបីវត្តបើអញ្ចឹងកូននឹងមានកម្មពៀជាមួយកបីវត្តចង់ឈ្នះកម្មពៀហ្នឹងអញមិនឲ្យកូនចុះដីកុំឲ្យជួបកបីកូននៅទៅលើផ្ទះដល់លមាស់ក្បាលទៅយកអាស្និតមកសិតចៃហើយដល់អាសិតទៅអាស្និតមួយវាបាក់ថ្មិញវាជង់មុតមុតទៅវាតបៅតបៅនឹងរីករាលដាលធំទៅធំទៅឈឺអាតបៅនឹងរហូតយូរយូរទៅវាស្លាប់ដោយសារតបៅនឹងវារីកដល់តែស្លាប់កូននឹងបានគេយកស្និតនឹងមកមើលធ្វើពីស្នែងកបីសោះអើថាមិនឲ្យចោះទៅកបីវត្តអីក្រមអាកបីនឹងស្និតនឹងវាមកវត្តទៀតព្រោះស្និតធ្វើពីស្នែងកបីបានថាកិច្ចមិនរួចអញ្ចឹងបានប្របាទសពពុទ្ធជាបបីដាក្មេកព្រះអង្គព្រះអង្គថា7ថ្ងៃទៀតសគត់ហើយធនីស្រូវសពពុទ្ធថាអញមិនជឿអញឡើងទៅអាជាន់ទី7ដាក់ប្រាសាទជាន់ទី7ឡើងទៅដល់លើមានអីដល់ថ្ងៃទី7រោចុះខ្លួនឯងលើតែសេះវាកជ្រុលចង់ចុះអាមាតយាមគ្រប់ជាន់ហ្នឹងថាកុំឲ្យចុះចាប់ចាប់បោះទៅលើមិនបោះទៅលើចិត្តធ្លាក់មកក្រោមតគ្នាអាមាតខាងក្រោមចិត្តតែបោះតតមកក្រោមនេះធ្លាក់ចូលក្នុងដីលិចទៅមែនបានថាកិច្ចមិនផុតទេហើយក៏មានអ្នកព្យាយាមរត់កិច្ចដែរញោមរត់កិច្ចពីកម្មពៀនិយាយពីអ្នកជាពាក់លុយគេម្នាក់ជាពាក់លុយគេច្រើនពេកគាត់លែងចង់រស់គាត់ចង់ស្លាប់ព្រោះគាត់វិភាគមើលទៅអញបើសិនជារសងគេចាប់ពីថ្ងៃនេះរទល់ថ្ងៃងាប់សងគេទៅហើយងាប់ទៅហ្មងឃើញបានចាយវាទៅរត់សងទៅគេជាពាក់គេច្រើនណាស់បើអញ្ចឹងស្លាប់ឲ្យហើយទៅហ្មងទៅស្រួលបនឲ្យយមរាជមកយកជីវិតគាត់ណាផ្ដាច់ជីវិតគាត់មកគាត់លែងចង់រស់ហើយហើយអត់ដឹងសោះមួយថ្ងៃមួយថ្ងៃយមបាដើរលបមើលយើងតែញោមយមបាដើរមើលយើងរាល់ថ្ងៃហ្នឹងតែណាធ្វើបាបធ្ងន់ប្រមាថម៉ែប្រមាថឪដល់វាយម៉ែវាយឪធ្វើបាបធ្ងន់ធ្ងន់សំបន្ទុកគ្រប់គេយកទៅស្រុកយមរាជវិញហើយចឹងបានជាអ្នកដែលធ្វើបាបធ្ងន់ធ្ងរច្រើនតែអាយុខ្លីទៅមុនយើងញោមកុំចំណែនគេគេសំបន្ទុកគ្រប់មុនយើងបន្ទុកបាបនោះ ហើយយមរាជយមបាលចាំតែមើលតែនរណាបានពិន្ទុគ្រប់អាចបញ្ជូនទៅស្រុកនរកបានគេឲ្យវីសាទៅឋាននរកហើយហើយដល់តែយើងមានពិន្ទុបាបវាមិនទាន់គ្រប់គេឲ្យនៅសិនកុំអាចចង់ទៅអីហើយដល់អញ្ចឹងយមបាលតែងតែដើរលោបមើលមនុស្សទៅឃើញគាត់នឹងមកស្រែកហៅឲ្យយមបាលមកយកជីវិតយមបាលបង្ហាញខ្លួននៅឃើញភ្នែកស្រស់សួរថាណែហៅខ្ញុំមកធ្វើអីខ្ញុំនឹងវាមិនចង់រស់ពាក់លុយគេច្រើនពេកយមបាលថាវាមិនទាន់ត្រូវដល់ពេលស្លាប់កុំបាច់ចង់ស្លាប់ទេតែវាដល់ពេលស្លាប់ណែឯងមិនចង់ក៏ស្លាប់ដែរឥឡូវវាមិនទាន់ដល់ពេលរស់នៅសិននៅកំភៃកុំឲ្យដល់ថ្ងៃទេចាំខ្ញុំជួយឥឡូវយកกระดาษមកកត់ថ្នាំខ្ញុំឲ្យអាដើមឈើនេះថ្នាំកាពះដើមឈើនេះថ្នាំពវៀនដើមឈើនេះថ្នាំរាកដើមឈើនេះថ្នាំកូនខ្ចីថ្នាំអីអីចេះតែប្រាប់ឲ្យទាំងអស់គាត់កត់អាថ្នាំនឹងបានទៅកាប់ដើមឈើធ្វើថ្នាំលក់ឲ្យគេទៅវាប្រកែចេះតែកបទៅកបទៅស្រាប់តែសងលុយគេរួចអស់លីងមិនសមមិនសមលុយបានច្រើនធ្វើផ្ទះធំកើតជាអ្នកមានដាច់គេមកភូមិដល់តែមានឡើងមានឡើងគាត់លែងចង់ស្លាប់ពេលហ្នឹងលែងចង់ស្លាប់ដល់តែលែងចង់ស្លាប់រហូតដល់ចាស់នៅតែ7ថ្ងៃទៀតដល់ថ្ងៃស្លាប់សិលមិនដែលធ្វើទៀនមិនដែលធ្វើយមបាលមកម្ដងទៀតបង្ហាញខ្លួនផ្លែតថាណែអង្កាលមុនហៅខ្ញុំឲ្យមកយកថាចង់ស្លាប់ហើយឥឡូវនេះខ្ញុំមកប្រាប់ឲ្យដឹង7ថ្ងៃទៀតស្លាប់ហើយទោះបីមិនចង់ក៏7ថ្ងៃទៀតស្លាប់ដែរ7ថ្ងៃទៀតខ្ញុំមកយកហើយហើយណែឯងអត់ដែលធ្វើបុណ្យធ្វើទានអីទេតែស្លាប់ទៅមកក៏នរកប្រែតហើយអត់បានកើតមកមនុស្សទេប៉ុន្តែចាប់ពីថ្ងៃនេះដល់ថ្ងៃទី7បើខំធ្វើសិលធ្វើទានទៅអាចបានមកមនុស្សមកទេវតាវិញអញ្ចឹងខំធ្វើបុណ្យធ្វើទានណាខ្ញុំទៅហើយចាំ7ថ្ងៃទៀតចាំជួបគ្នាយកមកបាលបាត់ទៅវិញទៅតានឹងភ័យឯង7ថ្ងៃទៀតអញស្លាប់បើអញ្ចឹង7ថ្ងៃទៀតយកមកបាលមកយកអញបើអញ្ចឹងអញគិតមិនគិតរត់ប្រពន្ធប្រពន្ធនឹកឃើញយកមកបាលមករករកផ្ទះនឹងហ្មងបើអញ្ចឹងម៉ែវាយូនីវ៉ាន់ដាក់សពៅទៅនៅនគរផ្សេងយកមកបាលមកនេះរត់ឃើញយើងយើងរស់នៅតទៀតមែនឯងប្រមូលអីវ៉ាន់ដាក់សពៅទៅនាំកូននាំចៅឡើងលើសពៅបរចរចេញទៅទាំងយប់7យប់7ថ្ងៃដល់កដាលសមុទ្រនឹកឃើញតែអញតែម្នេះរួចខ្លួនណាស្រាប់តែខ្យល់ព្យុះមកពីណាមកទេញោមមកព្យុះកបត់ត្បូងបក់ឡើងមកមកដល់សពៅនឹងបោកសពៅនឹងកលាប់ភ្លឹបលិចស្លាប់ឲ្យទាំងអស់គ្នាដែរចឹងបានថារត់កិច្ចពីស្លាប់ក៏មករកសេចក្តីស្លាប់បានថាអើនេះហើយគេហៅថាឧបឆេតកកម្មមុនីស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់ចឹងមនុស្សយើងបើយើងយល់កម្មពៀហ្នឹងយើងលែងខ្លាចបើយើងអត់មានពៀអីអត់ទេណាញោមណាបើអត់មានពៀងសัตว์ពោះដើរទៅកុំទៅជន់វាវាមិនធ្វើអីយើងទេកុំទៅបាយធ្វើបាបវាហើយបើអត់មានពៀងគេបើអត់អីទេបើអ្នកមានពៀងគេទៅណាក៏គេវាយទៅណាក៏ជួបប្រទះដោយព្រះមហាមោគលានធ្លាប់មានពៀវាយម្ដាយខ្លួនឯងត្រូវគេវាយវិញ500ជាតិខ្ទេចឆ្អឹងបន្តឹងក្រមកញោមដោយសារកម្មពៀដែរតាហេតុនេះហើយសេចក្តីស្លាប់ការស្លាប់មាន4ប្រភេទសម្ដែងប្រាប់ញោមញាតិជាខាងដើមបន្តិចឥឡូវក្រោយពីស្លាប់ទៅគេធ្វើបុណ្យ3យ៉ាងអាត្មាថាមិញណាបុណ្យទី1បុណ្យថ្ងៃស្លាប់គេហៅថាបុណ្យមរណៈសង្គ្រោះឬក៏បុណ្យសពបុណ្យខ្មោចគឺគេសង្គ្រោះដល់អ្នកស្លាប់និងក្រុមគ្រួសារគ្រួសារអ្នកស្លាប់ដោយធម៌4ទី1ទានអ្នកមកចូលចាប់មគ្គផលតាមមានតាមបានមិនមែនមានន័យថាគេនឹងចង់បានទ្រព្យធនពីយើងទេក៏ប៉ុន្តែបង្ហាញពីទឹកចិត្តស្រឡាញ់រាប់អានគ្នាទី2បយៈវច្ចៈជួយស្មូតជួយសោតធរអាជួយពោលពាក្យពីរោះពិសាព្រោះគ្នាកំពុងតែវិញវត្តបាត់បង់ម៉ែឪម្ល៉េះហើយយើងអាចជួយណែនាំក្មួយអើយចៅអើយធ្វើអញ្ចេះធ្វើអញ្ចេះទៅណាហើយទី3គេហៅថាអត្តចរិយាចេះអីក៏ជួយនឹងទៅប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាមានន័យថាកុំចាំតែគេជួលអីញោមឲ្យមិនបាច់ជួលក៏បានដែរចេះអីក៏ជួយទៅចេះរៀបផ្លែឈើរៀបបង្អែមនំណែចេញទៅអីក៏ជួយទៅឯទី4លោកថាសមានតតាទម្លាក់មាននេះឲ្យស្មើកុំឲ្យប្រកាន់ថាអញអ្នកធំអញអញអ្នកធំអញមិនខ្វល់ទៅប៉ុនផ្ទះអ្នកតូចទេអញអ្នកមានអញមិនខ្វល់ទៅផ្ទះអ្នកក្រទេអត់ទេអ្នកមានក៏ដោយអ្នកក្រក៏ដោយកើតមកមួយជាតិធាតមួយចានរស់ប្រមាណស្លាប់ប៉ុណ្ណឹងអាទាំងអស់គ្នាទេគ្រាន់តែមុនហើយនឹងក្រោយទេញោមអ្នកមាននឹងហើយដែលអ្នកក្រហែសពអ្នកមានទៅដុតទៅអ្នកអ្នកធំនឹងហើយដែលអ្នកតូចហែសពអ្នកធំទៅដុតទៅក៏ដូច្នេះអ្នកធំក៏ស្លាប់អ្នកតូចក៏ស្លាប់ជួយគ្នាទៅវិញទៅមកម្ដងម្នាក់នេះគេហៅថាសង្គ្រោះដល់អ្នកស្លាប់គឺបុណ្យមរណៈសង្គ្រោះឯសង្គ្រោះដល់អ្នកនៅរស់ហើយនេះក្រុមគ្រួសារគ្នាស្លាប់ទៅហើយម៉ែឪគ្នាស្លាប់ទៅហើយបើញាតិមិត្តមិនអាចមិនឈ្ងោកគ្នាមានទុក2ទុកទី1ព្រោះម៉ែឪស្លាប់ទុកទី2ព្រោះអ្នកស្រុកអ្នកភូមិមិនអាចមិនឈ្ងោកបើអញ្ចឹងបានយើងឲ្យសង្គ្រោះគ្នាទៅវិញទៅមករស់នៅក្នុងសង្គមប្រកបដោយសុខសន្តិភាពបុណ្យទី2ឲ្យឈ្មោះហៅថាបុណ្យជាបណកិច្ចគឺការរៀបចំទុកដាក់សាកសពឲ្យសមគួរតាមប្រពៃណីដូចជាយកទៅដាក់ក្នុងព្រៃយកទៅបដែតក្នុងទឹកតាមវប្បធម៌ជាតិសាសន៍នីមួយៗឬក៏យកទៅបញ្ចុះក្នុងដីឬក៏បូជាដោយភ្លើងបានអធិធៀបយកមកដាក់ក្នុងកោតតម្កល់អីចឹងមកគោរពបូជាទៅនេះ ការរៀបចំបូជាសាកសពឲ្យសមគួរទុកដាក់សាកសពឲ្យសមគួរអធិធិអធិគុណនេះគេឲ្យឈ្មោះហៅថាបុណ្យជាបនកិច្ចបុណ្យនេះបានបុណ្យអានិសង្សច្រើនព្រោះកាលពីពនាងពំពាបរិនិព្វានទៅព្រះរហន្តលោកទេសនាក្រែ5ញោមលោកសួរពីអានិសង្សអ្នកដែលមកចូលបុណ្យសពនឹងតើបានបុណ្យយ៉ាងណាខ្លះលោកថាបានច្រើនណាស់អ្នកដាក់ធូបដាក់ទៀនដាក់ស្លាដាក់ផ្កាដាក់ភ្ញីដាក់ស្លាត្រួយហើយលំអិតក្លឹមច័ន្ទក្តីអ្នកដែលមកគ្រប់បូជាទាំងអស់នឹងបានលៀបបានយោស័កបរិវារទៅណាមកណាទេវតាថែអាសាការពារគេស្រឡាញ់គេចូលចិត្តកើតជាតិណាណាមានទ្រព្យសម្បត្តិមានលៀបមានយោស័កបរិវារសបោសបាយរហូតគេស្រឡាញ់គេចូលចិត្តច្រើនណាស់បានលោកឡើងលើកឡើងពីយោសកលបុត្រជាកូនរបស់នាងសុជាតានាងសុជាតាដែលទៅសុំកូនពីនតារៈជ្រៃនោះរួចប្រអិនចាត់ទេវបុត្រឲ្យចុះមកកើតនោះនាងសុជាតាខ្វាយមធុបាយយ៉ាស់នោះញោមដោយសារសុំកូននោះហើយដល់ប្រអិនកាត់ចាត់ទេវបុត្រឲ្យចុះមកកើតទេវបុត្រនឹងកើតមកជាយុសកលបុត្រនឹងមានទ្រព្យសម្បត្តិច្រើនបបោហោហៀនឹងគេថាដោយសារអានិសង្សអីថានឹងឯងពីមុនមកចូលរួមតែបនសពអ្នកដតីឲ្យតែគេស្លាប់ទៅជួយគេស្លាប់ទៅជួយជួយហែជួយហោមអមដំណើរបូជាសពគេហើយមនុស្សនេះបានជួបព្រះមុនគេហើយបានសម្រេចធម៌ឥឡូវនៅពៀនបាត់ទៀតដោយសារអីថាដោយសារធ្លាប់ពិចារណាសាកសពហ្នឹងឃើញមិញហ្នឹងរូបល្អពេលដែលមានស្ត្រីស្អាតស្លាប់ទៅទៅគាត់បូជាគាត់នឹកថាមិញហ្នឹងរូបស្រស់ល្អប៉ុន្តែដល់ត្រូវភ្លើងទៅឆេះដោយគោពពាលយ៉ាងណាមិញរូបរាងកាយយើងជារបស់គួរឲ្យសង្វេគណាស់បានលោកថាសន្តិហោរីរូបរាងកាយពោតិស្អុយរោគណិតទាំងជាសម្បុកនៃរោគបផាំងគុណណាំងជារបស់ពុកផុយទៅវិញទៅទេដោយសារធ្លាប់សង្វេគអញ្ចឹងមាននិស័យជាមួយព្រះបានជួបព្រះសម្រេចធម៌ហ្នឹងញោមមើលក៏ដែរនេះអានិសង្សអ្នកមកចូលរួមបូជាសពហើយលោកថាអ្នកដែលពិចារណាចូលរួមក្នុងបូជាសពនឹងពិចារណាថាទុកខាងទុកខាងតែមានរូបមានទុកហើយទុករាល់ថ្ងៃទុកពីព្រោះរកស៊ីចិញ្ចឹមវាងូតទឹកឲ្យវាលាបថ្នាំឲ្យវាដោះកែលឲ្យវាប៉ុន្តែវាមិនជួយឯងសោះទាតែឈឺឯងនេះតាំងពីក្មេងមកថែទាំវាអើយថែទាំរូបរាងកាយហ្នឹងណាងូតទឹកឲ្យវាផងដោះកែលឲ្យវាផងបញ្ចុកបាយឲ្យវាផងទីបំផុតវាទាតែឯងឈឺជាពិសេសដៃជើងអីហ្នឹងអញ្ចឹងវាមានទុកហើយរូបនឹងជាសម្បុកនៃរោគឲ្យតែមានរូបមានរោគក៏ញោមក្នុងខ្លួនមនុស្សយើងនឹងមានតកៅជាង80ពូចុះហើយរោគនៅក្នុងនឹងច្រើនណាស់វាមិនតាន់បញ្ចេញទេតែថ្ងៃណាយើងខ្សោយវាបញ្ចេញមកភ្លាមញោមអ្នកធ្លាប់ផ្ដាសាយហើយនឹងកុំភ័យខ្លាចឆ្លងផ្ដាសាយពីគេនោះវិជ្ជបណ្ឌិតគ្មានតាន់រកថ្នាំរងាប់ផ្ដាសាយបានទេគ្រាន់តែវាស់សាំងទប់ទល់ទប់ទល់ទេតាមពិតជំងឺផ្ដាសាយតែមានក្នុងមនុស្សណាហើយវានៅពួនក្នុងនឹងតែថ្ងៃណាយើងចោះខ្សោយផ្ដាសាយវាចេញមកផ្លែទៀតដដែលបើដូច្នេះហើយមេរោគនៅក្នុងខ្លួនយើងវាចាំមើលតែយើងខ្សោយទេវាត្រៀមតបនៅនឹងអញ្ចឹងបានពេទ្យឲ្យយើងត្រៀមតបទប់ទល់វាគឺឲ្យយើងហាត់ប្រាណរាល់ថ្ងៃតម្លើងសាច់ដុំញោមពេលយើងហាត់ប្រាណទៅតម្លើងសាច់ដុំតម្លើងកម្ដៅយើងខ្លាំងមេរោគវាអត់ទាន់ហ៊ានបៀតបៀនទេតែយើងមិនបានហាត់ប្រាណយើងកាន់តែចុះខ្សោយថ្ងៃណាមួយមេរោគជាន់ក្រឹបទៅល្មងញោមបើដូច្នេះហើយមានរូបមានទុកបើពិចារណាថាមានទុកមានទុកប៉ុណ្ណេះបានអានិសង្ស17កັບបើអ្នកណាពិចារណាថាវាមិនទៀងមិនទៀងម្សិលមិញសោចសបាយថ្ងៃនេះយំថ្ងៃនេះយំស្អែកអាចសបាយរីករាយថ្ងៃនេះសបាយថ្ងៃក្រោយកើតទុកថ្ងៃនេះសនុកថ្ងៃក្រោយពិបាកថ្ងៃនេះពិបាកថ្ងៃក្រោយសនុកអត់ទៀងអត់តត់អត់ថិតអត់ថេអត់ចេះអត់កើតអត់នឹងអត់ថឹងពិចារណាតែប៉ុណ្ណេះបានអានិសង្ស18កັບហើយបើអ្នកណាពិចារណាថាវាមិនមែនជារបស់ខ្លួនទេគឺมันអាចខាត់ខាំងរាំងរាវាបានវាមិនស្ដាប់បជាយើងបជាថាសក់អើយកុំស្កូវស្បែកកុំជ្រៀងជ្រួចភ្នែកកុំងឹតថ្មិញកុំបាក់វាអត់ស្ដាប់យើងសោះបជាថាឯងកុំស្លាប់វានៅតែស្លាប់វាអត់ស្ដាប់បជាយើងបើដូច្នេះហើយពិចារណាឃើញចេះបានអានិសង្ស20កັບហើយបើអត់មានពិចារណាស្អីសោះជជែកគ្នាឲ្យវ៉ែហែសពទៅណានានិយាយសោចក៏សោចទៅណានាជំនុំគ្នាក៏ជំនុំទៅគិតតែជជែកគ្នាលេងចុះលេងឡើងវាគ្មានបានបនអីប្រមាណទេញោមហើយអ្នកខ្លះថាអញចេះតែមកទៅដោយសារជាប់បងប្អូនដែរជាប់មីងអញដែរពូអញអ៊ំអញជាប់សាច់ញាតិទៅបើអញមកទៅកុំឲ្យថាអញចិត្តវាមិនបានអញ្ចឹងចេះតែមកឲ្យគេឃើញមុខទៅប៉ុន្តែគ្មានពិចារណាថយទេដើរសោចគ្នាឲ្យវ៉ែពេញនឹងគ្មាននឹងស្ដាប់លោកគ្មាននឹងស្ដាប់អាចារ្យផងអានឹងអានិសង្សតិចជាងគេអញ្ចឹងទៅប៉ុន្តែបើអ្នកគេគោរពណាញោមបូជាមេដាបៃតាបានអានិសង្ស20សែនកោតកាលបូជាគ្រូឧបជាយាចារ្យបានអានិសង្ស20សែនកោតកាលបូជាមនុស្សមានសិល5សិល8បានអានិសង្ស1500កាលបូជាមនុស្សអត់មានសិលសោះបានអានិសង្ស1000កាលបូជាសត្វជាលះជាព្រៃតាមផ្លូវបានអានិសង្ស500កាលបានលោកថាបុណ្យជាបណកិច្ចបានអានិសង្សច្រើនសម្រាប់មនុស្សមកចូលរួមតាំងពីអ្នកដើរហែដើរហោមនេះបុណ្យទី2សង្ខេបចប់ប៉ុណ្ណេះចូលដល់បុណ្យទី3បុណ្យទី3គេឲ្យឈ្មោះថាបុណ្យតក្ខិណានុបទានតក្ខិណានុបទានគឺកម្មវិធីផ្ញើសហុយបញ្ជូនដល់អ្នកស្លាប់អ្នកស្លាប់ទៅអត់បានយកមាសពេជ្រលុយកាក់របស់គាត់ទៅទេអញ្ចឹងបើយើងចង់ឲ្យទៅគាត់តតែផ្ញើបុណ្យដល់គាត់អានឹងបានថាផ្ញើសហុយទៅឲ្យគាត់សហុយនឹងគឺស្អីសហុយនឹងគឺបុណ្យ ព្រោះគាត់យកទៅមិនបានបើយើងធ្វើជាបុណ្យឲ្យកើតជាបុណ្យផ្ញើបុណ្យទៅគាត់បានបុណ្យតែកាលណាគាត់បានបុណ្យបុណ្យហ្នឹងបំលែងតាមចិត្តគាត់ប្រាថ្នាគាត់ចង់បានកាទៀវវាចេញជាកាទៀវចង់បានការីវាចេញជាការីអញ្ចឹងបានគេផ្ញើបុណ្យទៅផ្ញើបុណ្យហ្នឹងផ្ញើរបៀបម៉េចគឺធ្វើបុណ្យតក្កិណានុបទានតក្កិណានុបទានហ្នឹងគេធ្វើម៉េចទី1ម្ចាស់បុណ្យចូលប្រគេនទី2ម្ចាស់បុណ្យអ្នកឧទ្ទិសទី3អ្នកស្លាប់នឹងមកទទួលអាហ្នឹងបុណ្យតក្កិណានុបទានគេធ្វើអញ្ចឹងហើយបើមិនឃើញម្ចាស់បុណ្យចូលប្រគេន នឹងតងបារមីទេពនិកអមរទេផ្ដាម្ចាស់ទឹកម្ចាស់ដីដូចជានៅលើកោះដើមកោះកដាលកោះគេផ្ដាមកទាំងអស់មកចូលរួមនៅទីកន្លែងនេះដើម្បីធ្វើពិធីអភិសេកទេវតាខ្លះក៏មកថែអាសាប្រកាន់យករូបពុទ្ធនេះជាគ្រឿងសំខាន់គោរពបូជាទើបធ្វើឲ្យរូបពុទ្ធនេះទៅជាមានបារមីខ្លាំងប្រកែមានឫទ្ធិដែលគេបែគេបន់គេល្បីថាស័ក្តិសិទ្ធិ ហើយចឹងក៏កើតពាក្យថាព្រះវត្តនេះប្រកែវត្តនោះប្រកែព្រះអង្គនិព្វានហើយអ្វីទៅនាំឲ្យប្រកែហ្នឹងថាប្រកែហ្នឹងមកពីពួកទេវតាហ្នឹងគេមកកាន់យើងអញ្ជើញពួកទេវតាមកពួកទេវតាអមនុស្សខ្មោចព្រាយមួយចំនួនដែលវាមានបារមីវាមកកាន់រូបហ្នឹងធ្វើឲ្យរូបហ្នឹងខ្លាំងប្រកែបែបបនអីស័ក្តិសិទ្ធិចឹងទៅព្រះវត្តខ្លះចោលលួចលីឲ្យមកយំនៅទៅជុំវិញវត្តចេញទៅណាក៏មិនរួចព្រឹកឡើងដាក់ព្រះទុករត់យកទៅរួចខ្លួនមានហូមានហាយច្រើនដែរ ញោមញាតពួកពុទ្ធបរិស័ទទាំងឡាយព្រះវត្តខ្លះគេប្រមូលទៅស្បត់ប្រកែណាស់នរណាធ្វើខុសហើយទៅប្រឡំគេទៅស្បត់គ្រាន់តែឲ្យធូបធូបផ្ទុះពេញនឹងហើយស្បត់ស័ក្តិសិទ្ធិមែនមែនមានព្រះនៅខាងស្រុកក្រោមឯណោះមានពួកក្មេងៗគេរកកន្លែងក្លែមមិនបានជិះម៉ូតូពីរបីនាក់ទៅទៅក្លែមកន្លែងព្រះដែលគេគោរពបូជាដល់តែសបឹងមែនទែនវាយព្រះក្លែមវាយព្រះឲ្យខ្ទេចសបាយដៃ ដល់ជិះម៉ូតូត្រឡប់មកវិញវាចែកដល់តែមិនទេធ្លាក់អាភ្នែកនោះអកកេះអកកដងអកកំប៉ុងអកដបគេនោះស្រាប់តែលន់ម៉ាំងប្រាវប្រាវប្រាវទាំង3 4នាក់ហ្នឹងគេដាក់តម្លើងមេនในបន្តគ្នាស្លាប់បាត់អស់ហើយគ្រោះថ្នាក់ចរាចរណ៍ទើបចេញមកពីកន្លែងក្លែមព្រះអញ្ចឹងមិនថាស័ក្តិសិទ្ធិរបស់គេដែរវាយព្រះទៅហើយគ្រោះថ្នាក់ស្លាប់ខ្លួនឯងថ្ងៃមុនឃើញគេប្រហោះពីប្រទេសផ្សេងមកស្ត្រីម្នាក់នឹងឡើងជីកព្រះឡើងជន់ព្រះធ្វើអេរិយាបថមិនសមរម្យស្រាប់តែគ្រោះថ្នាក់ចរាចរណ៍ស្លាប់មួយដែរចឹងកន្លែងខ្លះហ្នឹងព្រះលោកខន្តីលោកមិនធ្វើអីទេប៉ុន្តែពពួកទេវតាដែលគេថែអាសាគេគោរពព្រះហ្នឹងគេខឹងពីព្រះអញគោរពបូជាឯងមិនក៏មកធ្វើចឹងទេវតាដាក់ពិន័យមួយមើលជួនកាលចឹងដែរញោមញាតពុទ្ធបរិស័ទទាំងឡាយកាលដែលអភិសេកព្រះប្រៀបដូចជាយាងព្រះមកគង់នៅទីកន្លែងនេះហើយបានបនបានអានិសង្សច្រើនណាស់ព្រះមកគង់នៅទីនេះទៅស្រុកភូមិយើងនេះជួយប្រោសសត្វជួយសម្ដែងធម៌ឬក៏នាំនៅសេរីសួស្តីមកដល់សត្វលោកឲ្យដើរផ្លូវល្អហេតុដូច្នេះហើយការកសាងរូបព្រះក៏មានជាហូហែមកនៅប្រទេសខ្លះគេកសាងធំធំនៅស្រុកខ្មែរយើងមានឯកសារអាតកំបាំងមួយប៉ុន្តែបើញោមចង់ដឹងញោមទៅសាលាហាណូយបូព៌ានោះសាលាបូព៌ាប្រទេសឯកសារគេនោះគេមាននិយាយមានព្រះអាតកំបាំងមួយដែលគេកសាងនៅលើភ្នំបាខែងភ្នំបាខែងពីដើមគេកសាងដើម្បីសាសនាព្រាហ្មណ៍ទេស្ដេចជំនាន់ក្រោយជ្រះថ្លានឹងពុទ្ធសាសនាជំនាន់កសាងប្រាសាទបាពួនធ្វើព្រះអង្គព្រះនិព្វានហ្នឹងមានព្រះរាជាកសាងរូបព្រះពីលើកពូលភ្នំបាខែងហ្នឹងមើលមកជុំខេត្តសៀមរាបមើលឃើញទាំងអស់កលេចទៅណាកលេចទៅមើលព្រះហ្នឹងឃើញផុតពីគេពីឯងផុតពីចុងឈើផុតពីចុងព្រៃដាក់ព្រះលើកពូលភ្នំធំណាស់ដល់ទៅពេលសម័យក្រោយមកទៀតព្រះរាជាដតីក្រោយមកទៀតកាន់សាសនាព្រាហ្មណ៍សាសនាព្រហ្មញ្ញវិញគេក៏ឲ្យវាយព្រះនោះចេញដើម្បីកុំឲ្យបាត់ប្រាសាទតំណែលចាស់វាយព្រះនោះវិញយកអាកតិចថ្មនោះមកដាក់រយរាយធ្វើផ្លូវយើងជិះទៅទស្សនាប្រាសាទអង្គរវត្តអីហ្នឹងម្លោះហើយបាត់តំណែលព្រះនឹងវិញទៅវាទៅជាមានប្រាសាទដូចដើមវិញនោះអញ្ចឹងបានថាឯកសារអាចកំបាំងដោយសារព្រះនឹងបាត់ទៅវិញទៅព្រះធំមួយអង្គយើងមានពីដើមញោមញាតហើយអ្នកដែលគោរពអ្នកដែលជឿព្រះអ្នកដែលបូជាព្រះបាលីលោកហៅថាពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនណាបូជាព្រះពុទ្ធរមែងមានដេជះបូជាព្រះធម៌រមែងមានប្រាជ្ញាបូជាព្រះសង្ឃរមែងមានសម្បត្តិទ្រព្យធនត្រាក់ច្រើនបូជាកោលភតេបូជាងអ្នកណាបូជាគេអ្នកនោះត្រូវគេបូជាវិញ អសេវនាចពាលានំបណ្ឌិតានញ្ចសេវនាពូជាចពោជនីយានំអេតាមំកលមុត្តមੰកិរិយាមិនសែបគប់បុគ្គលពីលមួយកិរិយាសែបគប់បុគ្គលជាបណ្ឌិតមួយនិងកិរិយាបូជាដល់បុគ្គលណាដែលយើងគួរបូជាមួយវាកើតជាមង្គលដ៏ឧត្តមសម្រាប់ជីវិតយើងបូជាព្រះពុទ្ធមានពីររបៀបទី1ហៅថាបដិបត្តិបូជាទី2ហៅថាអមិសបូជាបដិបត្តិបូជារសាសិល5ចាំសិល8រៀនសូត្ររៀនស្មូតរៀនធម៌រៀនអាតសើពាក្យព្រះអង្គធ្វើតាមព្រះអង្គដោយការគោរពបដិបត្តិគេហៅថាបូជាដោយការបដិបត្តិហៅថាបដិបត្តិបូជាមានអ្នករសាសិល5ចាំសិល8ចាំសិល10មានអ្នកបួសយកវត្តអីជាដើមចឹងទៅឯចំណែកខាងបូជាមួយទៀតហៅថាអមិសបូជាគឺបូជាដោយវត្ថុជាពិសេសគ្រឿងផ្កាគ្រឿងភ្ញីគ្រឿងកោបគ្រឿងលៀបគ្រឿងអ្វីដែលយើងស្រឡាញ់ពេញចិត្តយកមកបូជាដល់ព្រះអង្គវាកើតទៅជាមានដេកជះច្រើនសំបីតនាងផ្កាននងថ្វាយតែផ្កាននងមួយក៏បានទៅជាទេវបុត្រទេវធីតាហៅថាទេវធីតាផ្កាននងអ្នកខ្លះដាក់ផ្កាឈូកអ្នកខ្លះដាក់ផ្កាម្លិះក៏បានទៅជាទេវធីតាព្រោងព្រាតបញោមចង់ដឹងសុំមើលនៅក្នុងបត្រៃ3ដកភាគ72 73 74អានិសង្ឃអ្នកដាក់ផ្កាខ្លះដាក់ផ្កាឈូកខ្លះដាក់ផ្កាម្លិះផ្កានេះផ្កានោះថ្វាយព្រះហ្នឹងគឺបានអានិសង្ឃខ្លាំងបានបុរាណាចារ្យបង្កើតកម្មវិធីបុណ្យផ្កាពីដើមគេយកថ្វាយផ្កាថ្វាយព្រះប៉ុន្តែគេមិនសូវយកផ្កាសពូននេះគេចង់យកផ្កាស្រស់ល្អគេខ្លាចបានប្តីបានប្រពន្ធទៅចាស់ចាស់ដោយអមិតតាបានប្តីចំណាស់ជួជក់អញ្ចឹងណាម្លោះហើយពិធីបូជាផ្កាបូជាគ្រឿងតង្វាយផ្សេងផ្សេងនេះឯងគេយកលំនាំទៅតាមទេវតាបូជាពេលព្រះអង្គត្រាស់ដឹងឡើងមកពួកទេវតាពួកព្រំពួកគ្រុឌពួកកន្ធប់ថ្វាយទឹកថ្វាយផ្កាថ្វាយដល់ភ្លេងទឹកទៀតនោះបានយើងយកពិនពេតអីមកថ្វាយក្នុងកម្មវិធីប្រើប្រាស់មានទឹកមានផ្កាមានភ្ញីនេះឯងពុទ្ធបូជាមហាដេជោបូជាពុទ្ធនាំឲ្យម្ចាស់ព្រះនឹងអ្នកជាវព្រះអ្នកបូជានឹងរមែងមានដេជាពាក្យថាដេកជះនឹងគឺមានរិទ្ធមានអំណាចកើតជាតិណាណាទៅកន្លែងណាមានរិទ្ធអំណាចគេហៅថាមនុស្សមានដេកជះមនុស្សមានដេកជះនឹងបានមុខបានលៀបយស័កតំណែងមនុស្សប្រប៉ិនយើងទេញោមមានប្រប៉ិនគ្នាប៉ុន្តែយើងដើរទៅជន់ស្មៅជន់ដីភក់ដីជ្រំអីគ្មាននរណាគេគោរពទេប៉ុន្តែមនុស្សម្នាក់ទៀតនោះមានប្រប៉ិនយើងឯងបើថាមកនិយាយពីគេធ្វើផ្លូវគេពង្រាយអង្គរៈពង្រាយទាហានពង្រាយប៉ូលីសរាវមីនទៀតនោះហើយមកគេយាមអូយគេយាមគេការពារអូយគេការពារឲ្យមិនមានប្រព័ន្ធយើងគេការពារខ្លាំងម្ល៉េះថាមកពីគេមានដេកជាមនុស្ស100នាក់ហ្នឹងបើសិនជាកើតនៅក្នុងស្រុកភូមិមួយហើយគេត្រូវការមនុស្សម្នាក់ជាអ្នកគ្រប់គ្រងធ្វើជាមេធ្វើជាស្ដេចតើឲ្យទៅណាណាជាអ្នកគ្រប់គ្រងគេឲ្យទៅមនុស្សណាដែលមានដេកជាដេកជាហ្នឹងរមែងឲ្យបានយោស័កដូចជាបានជាមេភូមិជាមេឃុំជាមេស្រុកជាមេខេត្តអីចឹងទៅជានាយករដ្ឋមន្ត្រីជាមន្ត្រីប្រធានាធិបតីប្រធានរដ្ឋប្រមុខរដ្ឋទាំងហ្នឹងហើយមនុស្សមានដេកជះចុះដេកជះកើតមកពីណាថាដេកជះហ្នឹងកើតមកពីហេតុ5យ៉ាងទី1ហៅថាធម្មដេកជះមនុស្សដែលមានដេកជះគឺមនុស្សខ្លាំងប្រកែធម្មដេកជះគឺមនុស្សមានសិលធម៌មនុស្សចេះគោរពមនុស្សចេះគោរពច្បាប់មានសិលធម៌ក្នុងខ្លួនមនុស្សនេះឯងគេគោរពទៅជាមានអំណាចគេចង់ឲ្យគ្រប់គ្រងគេពឹងជាចាស់ជាទុំទៅទីកន្លែងណាក៏គេចង់ឲ្យឡើងធំក៏គេចង់គោរពបូជាដែរព្រោះមនុស្សចេះគោរពច្បាប់ហើយចេះដឹងរឿងសពបែបយ៉ាងព្រមទាំងជាមនុស្សនឹងឯងត្រឹមត្រូវល្អរៀនធម៌រៀនអាដូចជាយាយដូចជាតាដូចជាអាចារ្យដូចជាប្រសង់ដល់តែចេះធម៌ចេះអាច្រើនទៅគេគោរពចឹងគេគោរពដោយសារមានធម៌បើអត់ធម៌គេអត់គោរពទេចឹងមានដេកជាឲ្យគេសាពះគេគោរពដែរសម្បីទេវតាអមនុស្សក៏គោរពដែរទី2គេហៅថាសីលដេជះហើយនិយាយពីគុណដេជះមិញគេគោរពមិនធម្មតាទេឡើងដល់មេគុណអនុគុណរហូតដល់សម្ដេចដល់ស្ដេចសង្ឃទៀតនឹងគេគោរពដល់ថ្នាក់ហ្នឹងដោយសារមានធម៌ដល់ទី2សីលដេជះដេជះកើតពីសិលអានឹងការបដិបត្តិបូជារបស់ញោមញាតនឹងរសាសិលចាំសិលរសាសិល5ចាំសិល8ញោមទៅណាក៏គេគោរពដែរឥឡូវចំណាស់ប៉ុណ្ណេះមកដល់រោងបុណ្យឃើញគេស្ពះឃើញគេគោរពឃើញគេជម្រាបសួរគេជូនបាយជូនទឹកតាមពិតទៅពេលញោមធ្វើដំណើរដើរតាមព្រៃតាមផ្សៃពួកអមនុស្សពួកខ្មោចព្រាយក៏វាឃើញញោមក៏វាគោរពដែរវាខ្លាចបើថាដើមឈើនឹងមានព្រាយគ្រាន់តែញោមចូលទៅព្រាយនឹងនាំគ្នាហោះបន្តកតុយគ្នាចេញបាត់អស់ហើយដល់ដើរយប់ភ្លើងហោះឆ្វោកឆ្វោកទៅយើងនេះឃើញខ្លាចខ្មោចរត់គេដែរតាមពិតគេឃើញយើងគេខ្លាចយើងគេគោរពយើងតាគេអត់ហ៊ាននៅពីលើយើងទេចឹងដោយសារញោមមានសិលអមនុស្សក៏គោរពញោមញោមមានអំណាច ឃើញណាអាហ្នឹងមានដេជះក៏ដោយការបដិបត្តិធ្វើតាមពាក្យព្រះអង្គទី3ហៅថាគុណដេជះអ្នកធ្វើអំពើល្អជាមួយមនុស្សជាតិចេះចែករំលែកចេះជួយសន្តោសអ្នកស្រុកអ្នកភូមិទៅជាអ្នកភូមិអ្នកស្រុកគេគោរពមនុស្សហ្នឹងគេឲ្យបារមីមនុស្សហ្នឹងហ្មងទៅជាមនុស្សខ្លាំងមនុស្សប្រកែមានលៀបមានយុះមានស័ក្តិគេគោរពគេបូជាដើម្បីយកមកគ្រប់គ្រងប្រទេសចឹងដែរព្រះអង្គកើតជាវិធូរៈបណ្ឌិតក្តីកើតជាមហោសថក្តីអ្នកដែលមានបញ្ញានឹងអ្នកដែលមានបញ្ញានឹងមានអំណាចទៅណាគេគោរពបូជាដោយនិទានពីធម្មបាលប្រជាជនគោរពដោយព្រះចឹងដែរពុទ្ធខោសាចាអីគេគោរពខ្លាំងណាស់រហូតដល់គេឲ្យតម្លៃដូចជាពុទ្ធចឹងឯងដោយសារមានបញ្ញាក៏មានអំណាចឯទី5គេហៅថាបញ្ញដេជះដេជះកើតដោយបុណ្យមនុស្សនឹងកើតឡើងក្នុងតកូលធំក្នុងយុស័កធំតែម្ដងកើតមកទៅជាមានរិទ្ធមានអំណាចមួយធ្វើឲ្យគេគោរពគេខ្លាចគេកោតក្រែងហើយបានតកូលក៏ខ្ពង់ខ្ពស់នេះគេហៅថាបញ្ញដេជះដេជះវារុញឲ្យកើតកន្លែងធំដេជះទាំង5នេះហើយដែលកើតឡើងមកដោយសារបុណ្យរបស់យើងអ្នកកសាងសន្សំខ្លួនឯងជាពិសេសការគោរពបូជាពុទ្ធនឹងបានលោកហៅថាមហាដេជោមហាភោគោមហត្តនោមហាបញ្ញោមានមហត្តរិទ្ធមានទ្រព្យសម្បត្តិមានដេជះមានបញ្ញាដោយការគោរពបូជាពុទ្ធពធប្រសង្ឃពុទ្ធបរិស័ទទាំងឡាយនិយាយពីបរោះម្នាក់ដែលធ្វើដំណើរដើរតាមព្រៃរកចំនួនជួញប្រែបរទេសទៅស្រាប់តែឃើញព្រះមួយអង្គគេកសាងនៅក្នុងព្រៃណានាគេឲ្យវាយបាក់ម្រាមពហោះព្រះអង្គគាត់ជ្រះថ្លាកាយដីស្អិតបិទជាមួយនឹងប្រេងល្ងជួសជុលឲ្យស្អាតភ្លឹងជួលក្មេងគោក្មេងក្របីឲ្យជួយបោសសម្អាតកន្លែងនឹងរាល់រាល់ថ្ងៃមុខចំនួនរបស់គាត់ចេះតែមានឡើងមានឡើងរហូតដល់គាត់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌អស់កាលយូរដល់តែចុះមកជាមនុស្សវិញបានកើតជាស្ដេចមានម្រាមដៃទឹកគោក្របីតម្រៃសេះសត្វកាចចាញ់រិទ្ធម្រាមដៃនឹងលើកចង្អុលទៅគឺស្លូតទាំងអស់កាន់សត្វណាក៏បានដែរដៃនឹងគឺស្លូតទាំងអស់ស្ដេច101នគរលើកគ្នាយកមកតដើមយកប្រទេសព្រះអង្គមិនបាច់ឲ្យទាហានចេញទៅទប់ទល់ទេព្រះអង្គលើកទៅម្រាមដៃចង្អុលតបសេះតបតម្រៃបលជន់គ្នាងាប់រដូករណែលពីវាលពួកស្ដេចបាក់តបចាញ់រត់មកថ្វាយអង្គមសុំចោះចូលជាចំណោះទាំងអស់ស្ដេចនឹងមានរិទ្ធមានអំណាចធំណាស់ទូលមានគេថាខ្ញុំមិនធ្វើបាបអ្នកទាំងអស់គ្នាទេក៏ប៉ុន្តែសុំឲ្យអ្នកទាំងអស់គ្នាហ្នឹងរក្សាសិល5ទៅគ្រប់គ្នាកុំបៀតបៀនគ្នាស្ដេចនឹងរិទ្ធតែមានអំណាចខ្លាំងទៀតនេះដោយសារកសាងតែម្រាមដៃម្រាមពហោះព្រះអង្គផងហើយចុះតម្រាំយើងទាំងម្រាមដៃទាំងម្រាមជើងបានផលបណ្ណាទៅណាញោមណោះមិនតែប៉ុណ្ណោះទៀតសោតនិយាយពីកុណាលរាជកុមារកើតក្នុងតកូលស្ដេចដែលមានរូបឆោមលោមពណ៌ល្អស្អាតស្រស់ដាច់គេកាលពីចំនួនដើមគេថាមកពីអីមកពីគាត់កសាងព្រះវិជាតិមុនដាក់ក្នុងចេតិយដែលគាត់ទើបជួសជុលហើយកសាងចេតិយហើយជីវព្រះកសាងព្រះមួយអង្គដាក់ទៅគាត់ជ្រះថ្លាគោរពថ្វាយអង្គមដែលអានិសង្សប៉ុណ្ណឹងគាត់រស់ស៊ីមានបានសុខសប្បាយដល់គាត់ស្លាប់ទៅកើតឋានសួគ៌ដល់ចុះត្រឡប់មកវិញមកកើតក្នុងតកូលតកូលស្ដេចមាននាមថាកុណាលរាជកុមារមកពីភ្នែកថ្លាដូចសត្វកុណាលលាក់នៅក្នុងព្រៃហេមពៀនអញ្ចឹងចឹងស្ដេចមានរិទ្ធមានអំណាចមួយនេះដែលកើតមានរូបឆោមលងពណ៌ល្អជាបុត្រារបស់ស្ដេចដោយសារបញ្ញដេជះគឺដេជះដែលខ្លួនបានកសាងបូជាព្រះធ្វើរូបព្រះពីមុនមកអញ្ចឹងដែរអាត្មាស្គាល់ថកែសំណងធំធំពីរនៅភ្នំពេញគាត់និយាយប្រាប់អាត្មាគាត់នឹងចូលចិត្តកសាងព្រះដែរគាត់ថាខ្ញុំកណាជឿណាឌីគុណពីណាជឿមិនជឿស្រាញ់គេទៅខ្ញុំកណាតកសាងព្រះដាក់នៅវត្តណាត្រឡប់មកវិញខ្ញុំរកស៊ីមានណាធូរដឹងតែមកឡើងលៀបស្រឹបស្រឹបគាត់ចំណាំតាំងពីដើមមកបានគាត់មិនដែលប្រហែសចោលទេគាត់ចូលចិត្តគោរពបូជាព្រះនឹងណាគាត់ថាធ្វើឲ្យជីវិតរបស់គាត់សុខសប្បាយនិងមុខចំនួនរបស់គាត់ជោគជ័យរហូតនិយាយពីពុទ្ធយើងនេះនៅក្នុងចរិយាបីដកលោកថាព្យាមពភាសទាមៃហੰតថាគតមានរស្មីមកព្យាមចេញពលឺពណ៌មាសពីព្រះអង្គសពសពកាលបានគេកសាងពុទ្ធរូបហើយគេរៀបចំឆពណ៌រាំងសីដែលព្រះអង្គចេញមានរស្មី6ពណ៌នោះអាពណ៌ដើមគេគេហៅថាពណ៌មាសឬយើងហៅថាពណ៌លឿងហ្នឹងណាញោមអាពណ៌ដើមគេពណ៌មាសឬពណ៌លឿងហ្នឹងកើតឡើងដោយសារអីដែលសោតរស្មីពណ៌លឿងនោះណាកាលដែលត្រង់អាសាច់ផែធ្វើមាសបិទពុទ្ធរូបភ្លឺល្អអោភាសប្រអានជាងមាសត្រង់វ័យបណ្ឌិតកាលពីជាតិមុនហ្នឹងព្រះអង្គហ្នឹងជាអ្នកស៊ីឈ្នួលជួលបំរើគេទេប៉ុន្តែជ្រះថ្លាណាស់ដោយសារព្រះរាជានឹងមានរឿងស្ដេចពីរអង្គស្ដេចមួយអង្គចូលចិត្តសិលទានសទ្ធាជ្រះថ្លាធ្វើបុណ្យស្ដេចមួយអង្គគិតតែពីរឿងសបាយអត់ធ្វើបុណ្យអីសោះស្ដេចខាងនេះចង់ឲ្យស្ដេចនោះធ្វើបុណ្យនឹកថាបើគាត់មិនធ្វើបុណ្យទេបើព្រះអង្គមិនធ្វើបុណ្យទេព្រះអង្គនឹងស្លាប់ចោលស្ដេចនេះទៅនឹងទៅនរកប្រែតទេបើអញ្ចឹងជួយពួកម៉ាសិនកសាងរូបព្រះមួយអង្គឲ្យស្អាតដាក់ ដាក់ប្រអប់បិទចិត្តផ្ញើទៅឲ្យពួកម៉ាក់ហើយផ្ដាំព្រះអង្គថាព្រះអង្គឲ្យទៅសម្ដែងរិទ្ធជួយពួកម៉ាក់ខ្ញុំព្រះអង្គនឹងផងបិទឲ្យចិត្តធ្វើជារង្វាន់ផ្ញើទៅស្ដេចខាងនោះស្ដេចខាងនោះមិនដែលជ្រះថ្លាទេជាមច្ឆាទិដ្ឋិគ្រាន់តែដឹងថាគេផ្ញើប្រអប់មកអូណាស់អញមុខតែបានស្រាមានតម្លៃមកហើយប្រកបជាស្រាហើយថ្ងៃនេះចុះទឹកទៅទទួលទៀតអើយបានស្រាមកដល់ទៅលើកប្រអប់នឹងឡើងបើកទៅឃើញព្រះមុខជូហួញហ្មងចងចើមបលយកផ្ញើស្អីមិនផ្ញើផ្ញើអញ្ចឹងមកស៊ីអីកើតផឹកអីកើតស្រាប់តែព្រះអង្គងើបឡើងហោះម្ដែតខ្លួនចេញពីប្រអប់នឹងមក ណែតខ្លួនទៅលើអាកាសចេញឈប់ពណ៌រាំងសីព្រិចព្រិចព្រិចដាក់ស្ដាច់នឹងស្ដាច់នឹងជ្រះថ្លាព្រឺរោមព្រឺស្បែកថ្វាយអង្គមទៅហ្មងនឹកឃើញបុណ្យកុសលទាំងអស់អអញហើយអញមិនដែលបានធ្វើបុណ្យធ្វើទានឥឡូវព្រះដូចជាមកទូលមានអញឲ្យខំធ្វើបុណ្យអញ្ចឹងបើអញ្ចឹងជ្រះថ្លាព្រះអង្គចាប់ពីថ្ងៃនេះទៅខ្ញុំកណាគោរពព្រះអង្គដែរថ្វាយអង្គមព្រះអង្គជាឧបាសកដែរព្រះអង្គសម្ដែងរិទ្ធឲ្យខ្ញុំជ្រះថ្លាបានថ្វាយអង្គមព្រះអង្គជ្រះថ្លាចង់កសាងព្រះដាក់ឲ្យធំជាងនឹងមួយសិនដល់លកសាងប្រកាសគេធ្វើបុណ្យតែមិនហៅគេខ្លាចគីឡូឯងវាអត់ញាតបើអញ្ចឹងប្រកាសអ្នកស្រុកអើយណែយើងធ្វើព្រះបិទមាសពីណាមានមាសមកបិទមកចុះស្រាប់តែពពោធិសត្វនឹកឃើញចង់បានបុណ្យយកមាសមកបិទបិទទៅវាអត់ចិត្តមកដល់សុំស្ដេចបិទស្ដេចថាអញ្ចេះអីអញស្ដេចគួរតែបិទមុនគេគ្រាន់តែប្រកាសឯនេះមកបិទមុនឥឡូវបើអញឲ្យគេបិទមុនដោយអន់ពេកព្រោះអញស្ដេចត្រូវបិទមុនគេបើអញ្ចឹងបើមិនឲ្យគេបិទទេហាក់ដូចជាឯងនឹងនិយាយពាក្យវាមិនទៀងព្រោះមិនទៀងត្រង់ព្រោះមិញប្រកាសថាឲ្យគេមកបិទអញ្ចឹងហើយក៏និយាយថាអញ្ចេះឥឡូវយើងយើងមិនប្រកាន់ទេណែឯងទៅសួរព្រះខ្លួនឯងទៅបើព្រះអង្គឲ្យបិទសាំបិទស្រាប់ទៅថ្វាយអង្គមព្រះអង្គហ្មងព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គសុំទឹកមាសសុំបិទមាសស្រាប់តែពពុទ្ធរូបហ្នឹងមានទេវតានៅក្បែរហ្នឹងចូលមកជ្រែកពពុទ្ធរូបថ្មសោះហ្នឹងញោមមើលស្រាប់តែទេវតានៅក្បែរហ្នឹងចូលមកជ្រែកដូចរូបអរិយហ្នឹងចូលពឹបពពុទ្ធរូបហ្នឹងចេះនិយាយទៅហ្មងតាមរិទ្ធរបស់ទេវតាថាណែមាននប់ណែណែឯងយកមាសមកបិទតថាគតចុះគ្រាន់តែលឺចឹងស្ដាច់ឯនោះព្រឺរោមព្រឺស្បែកទៀតហើយអញមិនហ៊ានប្រកែកទេបើចឹងឲ្យគេបិទមុនចឹងដល់តែបិទកន្លែងដែលព្រះអង្គត្រូវបិទហ្នឹងបិទវាអត់ចិត្តគឺខ្វះមាសប្រពន្ធសមាចិត្តទៅស៊ីឈ្នួលគេមួយទៀតប្តីគាត់ថាកុំអីកុំឲ្យពិបាកប្រពន្ធទៅស៊ីឈ្នួលគេប្រពន្ធហ្នឹងទៅស៊ីឈ្នួលគេមកជីវិតជាខ្ញុំគេប្តីគាត់ថាកុំអីប្រពន្ធថាអត់ទេបងចង់បានជាប្រពន្ធអនាគតអញ្ចឹងខ្ញុំសុខចិត្តតស៊ូជួយឲ្យបងឆាប់ត្រាស់ជាប្រពន្ធសុខចិត្តចូលទៅស៊ីឈ្នួលគេបានមាសយកមកបាត់នៅតែមិនចិត្តទៀតកូនប្រុសមួយទៀតគឺតួអង្គរាហុលយើងហ្នឹងសុំដែរអញ្ចឹងសុំទៅស៊ីឈ្នួលគេម្នាក់ទៀតដើម្បីឲ្យបានមាសយកមកឪពុកយកមកបិទព្រះខាត់កូននឹងមិនស្ដាប់សោះកូននឹងសុខចិត្តទៅដើម្បីជួយឲ្យឪពុកបានត្រាស់ទៅទៅបានមាសមកបិទនៅតែមិនចិត្តទៀតរហូតដល់ប្រពន្ធសត្វលន់មាត់គិតទៅអត់ចិត្តសោះជ្រះថ្លាខ្លាំងណាស់បើសិនជាណានាហើយចេះយកសាច់នឹងធ្វើមាសក៏សុខចិត្តអាឲ្យដែរនេះឲ្យតែគេព្រមក្តៅឆេវដល់ប្រអិនប្រអិនអង្គុយមិនសុខអាយ៉ាជ្រះថ្លាចង់អាសាច់ធ្វើមាសផងណាចឹងអញទៅសាកចិត្តមើលសិនបើព្រះអង្គហ៊ានអាមែនបនខ្លាំងណាស់ជ្រះថ្លាខ្លាំងណាស់ប្រអិនចុះមកខ្លែងខ្លួនធ្វើជាជាងមាសដើរស្រែកពពាយនាយខ្ញុំចេះខ្ញុំជាជាងមាសសំបីតែសាច់មនុស្សក៏អាចវាយធ្វើជាមាសកើតដែរខ្ញុំជាជាងធ្វើមាសសំបីតែសាច់មនុស្សក៏អាចវាយធ្វើឲ្យចេញជាមាសបានដែរលឺដល់ពពោធិសត្វបងសុធនេណែឯងចេះមែនក៏ឲ្យចេះមែនសាច់មនុស្សក៏ធ្វើជាមាសបានដែរបើមិនជឿកាត់មកចុះព្រះអង្គថាបើអញ្ចឹងយើងកាត់សាច់យើងឲ្យធ្វើជាមាសព្រះអង្គក៏កាត់សាច់នឹងហុចទៅឲ្យធ្វើជាមាសហើយព្រះអង្គនោះវាយពោកចេញជាមាសមែនព្រះអង្គខ្លែងខ្លាយមកខ្លែងធ្វើជាងវាយចេញជាមាសមែនសាច់ដែលកន្លែងកាត់ចិត្តវិញអស់ទៅតាមបិទរិទ្ធរបស់ព្រះអង្គនេះគាត់តែចង់សាកចិត្តបានមាសនឹងបិទចិត្តក្នុងការនោះល្អណាស់បានព្រះអង្គនិទានប្រាប់មកថាព្រោះហេតុនឹងហើយបានជាព្រះអង្គនឹងព្យាមប្រភេទសទាមៃហាំងព្រះអង្គចេញឈរពណ៌រាំងសីពណ៌មាសជុំវិញខ្លួននឹងមកព្យាមសពសពកាលដោយអានិសង្សដែលព្រះអង្គកសាងព្រះធ្វើឲ្យព្រះអង្គកើតជាមនុស្សទេវតាមនុស្សទេវតាសិតតែស្ដេចដល់ជាតិចុងក្រោយបានត្រាស់ជាពុទ្ធមានរស្មីពណ៌មាសនឹងឯងញោមមើលឃើញដែរចឹងព្រះយើងនេះក៏ពណ៌មាសដែរណាញោមណាចឹងហើយនេះអានិសង្សអ្នកកសាងព្រះសូមឲ្យអានិសង្សនឹងដែលយើងបានធ្វើនឹងឧទ្ទិសជូនទៅដល់ឧបាសកសេកវិឆុនដែលបានទទួលអនិច្ចធម៌ទៅគម្រប់ខួប3ឆ្នាំញោមញាតិពួកពុទ្ធបរិស័ទទាំងឡាយមនុស្សយើងតួនាទីអ្នកនៅរស់ពពុទ្ធទ្រង់សម្ដែងប្រាប់ដល់កូនកូនចៅទាំងអស់ថាផតោនេសੰបរិសាមិបើម៉ែឪនឹងធ្លាប់ចិញ្ចឹមយើងដល់អាចាស់ទៅយើងចិញ្ចឹមគាត់កិច្ចចាំងនេសੰករិសាមិបើគាត់មានកិច្ចរវល់ឯណានីមួយយើងសម្រាប់ផ្អាកការងារយើងមកជួយការងារគាត់កលវੰសង្ឃបេសាមិប្រតិបត្តិជាអ្នកថែរក្សាពូជពងវងតកូលម៉ែឪធ្លាប់មានទានមានសិលឲ្យអត់ពីគាត់ទៅកូនធ្វើតាមផងទី4ទាយាជាងបដិបជាមិប្រតិបត្តិថែរក្សាមរតកកិយអកពីគាត់កុំបំភ្លេចបំផ្លាញចោល នេះហើយតួនាទីនៅរស់មានន័យថាម៉ែឪធ្លាប់ចិញ្ចឹមយើងយើងចិញ្ចឹមគាត់វិញទៅជូនបាយជូនទឹកជូននំចំណីត្រីសាច់សពុតអាវសៅស្បៃបច្ច័យលុយកាក់ប្រាក់កាសគក់ច្បាច់អស់អញរំកិញចិត្តចុះនេះម៉ែឪនៅរស់យើងមើលឃើញហើយចុះបើម៉ែឪស្លាប់បាត់បង់ជីវិតទៅហើយតែយើងធ្វើម៉េចបានព្រះអង្គសម្ដែងតួនាទីសម្រាប់កូនចៅមួយទៀតជាទី5ថាតេខេណាំងអនុបទសាមិបើម៉ែឪស្លាប់បាត់បង់ជីវិតទៅហើយសូមឲ្យកូនកូននឹងឯងធ្វើតេខេណានុបទានឧទ្ទិសផលជូនទៅបានឈ្មោះថាជាកូនល្អកាន់តាមតួនាទីហើយចុះអតេខេណានុបទាននឹងជាស្អីទៅបនខួបនឹងជាតេខេណានុបទានបន7ថ្ងៃនឹងជាតេខេណានុបទានបនខ្មោចនឹងជាតេខេណានុបទានបន100ថ្ងៃក៏ជាតេខេណានុបទានខួប1ឆ្នាំក៏ដោយ2ឆ្នាំក៏ដោយជាតេខេណានុបទានទាំងអស់ហើយអាម៉េចបានជាតេខេណានុបទានឲ្យតែឧទ្ទិសជូនដល់អ្នកស្លាប់គេហៅតេខេណានុបទានដែរអញ្ចឹងតេខេណានុបទានគឺកម្មវិធីបនដែលអ្នកនៅរស់ធ្វើជូនដល់អ្នកស្លាប់មានន័យថាផ្ញើសហុយទៅឲ្យគាត់ផ្ញើបនទៅឲ្យអ្នកស្លាប់ដូចយើងផ្ញើលុយនៅស្រុកខ្មែរដំបងដាក់លុយចូលទី2គឺយើងប្រាប់លេខកូដទៅអ្នកទទួលទី3អ្នកទទួលមកដកអានឹងបានយ៉ាងណាមិញតក្ខិណានុបទានមានអង្គ3ទី1ម្ចាស់បុណ្យរវល់យ៉ាងណាត្រូវចូលប្រគេនខ្លួនឯងទី2ម្ចាស់បុណ្យអ្នកឧទ្ទិសព្រោះអ្នកស្លាប់ទៅរាប់លានអ្នកមិនដឹងយើងធ្វើបុណ្យឲ្យណានាឈ្មោះតាមុកតាសុកតាសៅរាប់លានអ្នកដែរបើអញ្ចឹងយើងស្គាល់ម៉ែឲ្យយើងឈ្មោះអីប្រាប់ឈ្មោះឲ្យចំចំតាមចិត្តយើងឧទ្ទិសទៅអានឹងដូចប្រាប់លេខកូដទី3អ្នកស្លាប់នឹងដឹងមកទទួលត្រេកអរមកដកដូចអ្នកនឹងមកទទួលមកដកយកបានដូចគ្នាហើយអង្គ3នឹងអញ្ចឹងហើយបានអាចារ្យចេះតែហៅកូនចៅឲ្យចូលប្រគេនចូលឧទ្ទិសរវល់ប៉ុណ្ណាផ្អានបន្តិចសិនមកតំណឹងសិនមកមកប្រគេនឧទ្ទិសខ្លួនឯងហើយសិនត្រឡប់ទៅវិញមុននឹងប្រគេនឲ្យសមាទានសិល5ទាំងអស់គ្នាសិនទោះបីមិនទាន់កាន់សិលក៏ដោយពីព្រោះយើងកាន់សិលពេលនេះសមាទានហើយយើងអត់ទាន់ដាច់មួយទេសិលនៅល្អទាំង5ចូលប្រគេនពេលនឹងបានបនពេញពីព្រោះសិលបរិសុទ្ធណាស់អត់ទាន់ដាច់សិលណាមួយទេព្រោះសមាទានហើយនឹងអង្គុយកន្លែងនឹងដដែលហើយបើយើងមិនចេះឧទ្ទិសបានគេបង្កើតឲ្យមានកម្មវិធីវេអាចារ្យបង្កើតបល័យវេនឹងថាមួយម៉ាត់មួយម៉ាត់ឲ្យកូនចៅថាតាមចឹងអាចារ្យវេថាតាមទៅបើយើងមិនចេះឧទ្ទិសយើងថាតាមអាចារ្យពីឧទ្ទិសវានៅក្នុងនឹងឧទ្ទិសជូនដល់មេត្តាបៃតាទាំងឡាយដែលស្លាប់ទៅអីហ្នឹងនៅក្នុងពាក្យអាចារ្យហ្នឹងចឹងកុំច្រឡំព្រោះកូនចៅខ្លះច្រឡំឃើញគេឲ្យសមាទានសិលកូនចៅអង្គុយតែថ្មឹងតែយាយតាអ្នកភ្ញៀវឯនោះសមាទានហើយដល់គេឲ្យវេទៅកូនចៅអត់ថាតាមឃើញតែយាយតាឯនោះថាតាមហើយដល់ឲ្យឧទ្ទិសកូនចៅអត់ចេះឧទ្ទិសអង្គុយតែស្ងៀមទៅយាយតាឯនោះឧទ្ទិសបុណ្យឲ្យម៉ែឲ្យគាត់អស់ហើយដល់អាចារ្យហៅកូនចៅមកចូលប្រគេនមិនព្រមមកអាចារ្យគាត់ប្រគេនឧទ្ទិសជូនម៉ែឲ្យគាត់អស់យើងអ្នកចំណាយលុយប្រយ័ត្នអាចារ្យឧទ្ទិសជូនទៅម៉ែឲ្យគាត់អស់ចឹងបានគាត់ចេះតែហៅយើងឲ្យមកចូលមកកុំអាចារ្យយកបនអស់ណាតែមិនមកអាចារ្យមើលមកបើគេមកនេះកេះនិគុណតោះយើងអនិច្ចាមួយម៉ាត់ពីរទៅអាងឆាន់ទៅមើលទៅគេមកទេឧទ្ទិសជូនម៉ែឲ្យយើងហ្មងចឹងប្រយ័ត្នដែរដូច្នេះតក្កណានុបទានអង្គ3ចឹងបានហើយហើយដល់ពេលគាត់មិនដឹងទេបានអាចារ្យជួយទៀតហើយក្នុងសត្រាសិប្បសោតថាមុននឹងប្រពកម្មវិធីវេអីឲ្យអាចារ្យអញ្ជើញទេវតាសិនហើយដល់អញ្ជើញទេវតាមកអស់ហើយដល់តែយើងវេចប់ឧទ្ទិសចប់ឲ្យក្រែងអត់បានបានអាចារ្យយ៉ាងកញ្ញអ៊ីមីនីយាទេវតាទេវាកន្ធវានិវេតយងទៀតដើម្បីផ្ដាំផ្ញើបុណ្យនឹងតាមទេវតាឲ្យនាំដំណឹងទៅប្រាប់ទេវតាដឹងថាម៉ែឪយើងនៅឯណាទេវតានាំទៅប្រាប់អានឹងទទួលបានហើយហើយចឹងបានថាបើសិនជាកូនចៅមិនយល់អានឹងទេធ្វើអស់ទៅលុយអស់តកៈម៉ែឪអ្នកស្លាប់ទៅអត់បានទទួលទេណាញោមចឹងបាននឹកឃើញរឿងទៀតណានឹកឃើញរឿងអត់បានទទួលអញ្ចឹងឆ្ងាញ់តែអ្នកមាត់នៅរស់អញ្ចឹងមានចូលសេដ្ឋីមួយនៅក្រុងរាជក្រឹសឯណោះហើយគាត់នឹងមានទ្រព្យសម្បត្តិបបោក្រាន់បើដែរប៉ុន្តែមិនដែលជឿសិលមិនដែលជឿទានមិនដែលធ្វើបុណ្យអីសោះចិត្តតែប្រមូលទ្រព្យប្រមូលទ្រព្យប្រមូលទុកប្រមូលទុកប្រមូលទុកស្រាប់តែគាត់ស្លាប់ទៅអស់អាលីងអត់បានយកអីទៅតាមខ្លួនដល់អត់បានយកអីទៅតាមខ្លួនគាត់ទៅទៅទេហើយដល់គាត់ទៅទៅទេទៅទៅកើតជាប្រែតកើតជាប្រែតអត់ចំណីអាហារហើយដល់ពេលអត់ចំណីអាហារយូរទៅក៏នឹកអលឹកអញកាលនៅជាមនុស្សទ្រព្យសម្បត្តិអញច្រើនណាស់ឥឡូវហ្នឹងវានៅលើដៃកូនអញទៅរកកូនសិនគីឡូបានហូបបើសិនជាកូនអញធ្វើបុណ្យឲ្យអញអញនឹងបានកើតជាមនុស្សអញនឹងបានកើតជាទេវតាបើអញ្ចឹងទៅរកកូនសិនដល់តែដើរររគ្រប់ទិសទីកន្លែងទៅញោមមកស្រាប់តែវារកអត់ឃើញសោះពីព្រោះអីកូនគេលក់ផ្ទះបាត់គេលក់ដីនឹងបាត់ប៉ាជាដីត្រូវប៉ាន់គេលក់បាត់ទៅទិញដីនៅណាបាត់ហើយហើយខ្មោចឪពុកអត់ដឹងមករកតាដីចាស់ហ្នឹងអញ្ចឹងបានខ្មែរយើងតែដូរផ្ទះគេសូត្រមុនណាណាប្រកាសឲ្យម៉ែឪដឹងផងប្រយ័ត្នគាត់មករកផ្ទះចាស់ឆ្កែគេខំហើយដល់ពេលមករកតែផ្ទះចាស់នឹងរកមិនឃើញមិនឃើញមិនឃើញចេះតែដើរដើរមកដល់ក្រុងរាជក្រឹសស្រាប់តែប្រែតនឹងអបសក់ពេកមកបង្ហាញខ្លួនណាជាត្រូវឃើញឃើញសមោលដើរស្ទង់នៅក្នុងវាំងអញ្ចឹងទៅស្ដេចអាជាតិទៅសត្រូវជាស្ដេចក្រុងរាជក្រឹសក៏លេចឃើញមនុស្សចម្លែកក៏ហៅសួរថានេះលោកអ្នកបួសលោកទៅណា ប្រែតនោះងាកមកថាខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំជាប្រែតហ៎ប្រែតនឹងស្អីខ្ញុំប្រែតនឹងពីដើមមនុស្សអញ្ចឹងដែរប៉ុន្តែខ្ញុំវាមិនជឿបុណ្យមិនជឿសិលមិនជឿទៀតបានខ្ញុំស្លាប់មកមកកើតប្រែតហ្នឹងជាកំណើតមួយនៅលើដីហ្នឹងដែរអត់ចំណីអាហារចេះតែពីដើររកចំណីអាហារទៅមានរូបកាយមិនប្រកបគេហៅថាទេសមានកាយចាស់បុរាណហៅថាកំណើតព្រលឹងមានព្រលឹងកើតនៅលើដីហ្នឹងដែរហើយចឹងលោកដើរទៅឯណាដើររកចំណីអាហារបរិភោគរកវាអត់បានទៅរកកូនខ្ញុំទ្រព្យសម្បត្តិមានច្រើនដែរនៅលើកូនទាំងអស់ឥឡូវទៅរកកូនទៅជួបកូនកូនគេធ្វើបុណ្យឲ្យនឹងបានទៅកើតជាមនុស្សវិញណាឬក៏ទៅកើតជាទេវបុត្រណាហើយចុះរកឃើញហើយនៅកូនហ្នឹងរកអត់ឃើញគេលែងនៅស្រុកហ្នឹងហើយគេដូរផ្ទះសម្បែងទៅនៅស្រុកអន្តកវិន្តនគរហើយឮតំណែងថាគេទៅនៅអន្តកវិន្តនគរឯណោះហើយចឹងលោកគិតតែម៉េចខ្ញុំមានគិតតែម៉េចទេទៅតាមរកទៀតពីព្រោះថាវាមានតែកូនខ្ញុំហ្នឹងហើយបើគ្មានកូនធ្វើបុណ្យឲ្យទេមិនដឹងថ្ងៃណាបានរួចពីកំណើតប្រែតនេះទេលោកអើព្រះអង្គអើអជាត្រូវថាឥឡូវលោកទៅរកកូនក៏ទៅចុះឃើញកូនក៏ដោយមិនឃើញកូនក៏ដោយត្រូវត្រឡប់មកវិញមកជួបខ្ញុំម្ដងទៀតខ្ញុំមានសំណួរចង់សួរនិយាយគ្នាតែប៉ុណ្ណេះបាត់សមោលទៅវិញទៅប្រែតនោះធ្វើដំណើរលិចវាលចូលព្រៃលិចព្រៃចូលវាលដើររកកូនពីភូមិមួយទៅស្រុកមួយពីស្រុកមួយទៅភូមិមួយចេះតែពីទៅទៅទៅរហូតរកនៅតែមិនឃើញរាប់ខែបែកកំណត់រត់រកតាមវត្តគេលោកកូនអញធ្វើបុណ្យនៅវត្តទៅរកតាមវត្តមើលរកតាមវត្តគួយមិនឃើញទៀតឃើញលោកឆាន់ជុំជុំចេះតែទៅរកក៏លោកកូនអញធ្វើបុណ្យរកមិនឃើញបែកកំណត់គិតឃើញថ្មីថាអញមានរកតាមរោងបុណ្យនេះដូរចិត្តមករកតាមរោងបុណ្យឲ្យតែគេធ្វើបុណ្យឯណាទៅគេនឹងរកចុះរកឡើងស្រាប់តែថ្ងៃមួយមករកផ្ទះមករករោងបុណ្យរបស់កូនឃើញមកដល់រកផ្ទះកូនឃើញហើយចំថ្ងៃកូនកំពុងធ្វើបុណ្យភ្ញៀវគេរាប់រយរាប់ពាន់នាក់ឲ្យក៏ក្រឹកនិយាយពីល្អណាស់លោកអើយដូចរកអស់ប្រទះជាហ្គានហ្គាសដើររកកូនយូរហើយស្រាប់តែរកឃើញចំថ្ងៃកូនធ្វើបុណ្យផ្ទះគេធំល្អណាស់ខ្មោចម៉ែខ្មោចឪសបាយចិត្តហើយអង្គុយរីករាយប៉ុន្តែទីបំផុតសរុបលទ្ធផលខ្មោចឪពុកអង្គុយយំដដែលហើយអាម៉េចបានជាយំកូនគេដូរសាសនាបាត់ទៅហើយកូនគេដូរទស្សនៈគេដូរជំនឿបាត់ទៅហើយគេធ្វើបុណ្យដែរប៉ុន្តែគេមិនបានបាំងស្កូលមិនបានឧទ្ទិសមិនបានតក្កណានុប្រទានអីដូចយើងអញ្ចឹងទេគេជប់លៀងតែគ្នាហូបបាយឆ្ងាញ់តែមាត់គ្នាគេនោះខ្មោចម៉ែខ្មោចឪគ្មានបានអីមួយម៉ាត់ម្ល៉េះហើយអង្គុយយំរៀបរាប់អញហើយអញរកទ្របតាំងពីសក់សរហូតសក់ណែតាំងពីសក់ខ្មៅរហូតសក់សរិះធម្មរិះធម្មមិនហ៊ានចាយវាយសោះដល់ទីបំផុតទ្របនៅលើដៃកូនទាំងអស់អញមករកតែមួយម៉ាត់កូនមិនអោយផងសង្វេគយំអាណិតខ្លួនណាស់មកវិញពោះតទេញោមមើលឃើញដែរកូនធ្វើបុណ្យអស់រាប់រយរាប់ពាន់មែនក៏ប៉ុន្តែគ្មានបានដល់ខ្មោចម៉ែខ្មោចឪអីមិនតិចពីព្រោះយើងធ្វើអត់ត្រូវតាមអង្គនៃតក្កណានុប្រទានចុះវាគ្រាន់តែជប់ជប់លៀងគ្នាហូបទៅឆ្ងាញ់តែមាត់អ្នកនៅរស់មិនបានអត់ទិសបុណ្យមិនបានអីគាត់ក៏ត្រឡប់មកវិញប្រែតនឹងមកដល់បង្ហាញខ្លួនដល់អាជីពសត្រូវនឹងទៅអាជីពសត្រូវក៏សួរដឹងរឿងចឹងទៅក៏បានធ្វើបុណ្យឲ្យប្រែតអនាថាអត់មានញាតិកានឹងក៏អត់ទិសឲ្យប្រែត